បាទជាបឋមខ្ញុំការណាសូមក្រាបថ្វាយសង្ឃុំព្រះធិរានេត្រៈគ្រប់ព្រះអង្គហើយសូមជម្រាបសួរដល់បងប្អូនជួរឫជាខ្មែរទាំងក្នុងនិងក្រៅប្រទេសជាទីគោរពនិងជាទីនឹកបាទវិញមកជួបគ្នាសាយថ្ងៃនៅក្នុងការផ្សាយរបស់ទូទស្សន៍មនិស្សការនៅសហរដ្ឋអាមេរិករួមជាមួយនឹងបងប្អូនជួរឫជាខ្មែរថ្ងៃនេះគឺយើងមានពីរអ្នកទៀតហើយហើយសូម អឺលីសាជិះបាទសុំខមមិនមួយបាននេះថាតើច្បាស់ទេបាទឮច្បាស់សំឡេងនិយាយទៅច្បាស់ទេចន្ទរាអីច័ន្ទចន្ទ្រាដែលអឺបាទវិញអឺសុំទោសអានឈ្មោះបងប្អូនអត់ត្រូវ វិលនិនសំជម្រាបសួរបាទសំជម្រាបសួរបងប្អូនហើយច្បាស់បើបងប្អូនច្បាស់ហើយជួយខមមិនមួយលីសាហើយសុខលេងសំស្វាគមន៍បងប្អូនមកកាន់ការផ្សាយរបស់យើងនៅថ្ងៃនេះផងដែរហើយថ្ងៃនេះយើងមានការជជែកគ្នាពាក់ពាន់តំណឹងទី1គឺយើងបើកកម្មវិធីនៅដល់នៅសិតនារីថ្ងៃនេះទៅម្ដងច្បាស់បាទអរច្បាស់អរគុណស្ដានអរគុណច្រើនហើយច្បាស់ល្អបាទហើយបទទៀតមួយទៀតគឺការពីវនីវក៏ដូចជាការ អាយបងប្អូនចូលរួមនៅបដកម្មថ្ងៃទី28បងប្អូនអឺ ផលឌួងបាទសូមជម្រាបសួរហើយសូមស្វាគមន៍បងប្អូនចូលរួមជាតិនៅសូមជម្រាបសួរដល់អ្នកបុណ្យជនហើយសូមជម្រាបសួរដល់បងប្អូនដែលកំពុងតែតាមដាននៅពេលនេះផងដែរហើយនឹងបងប្អូនដែលមិនទាន់ចូលរួមបងប្អូនអាចជួយចែកមតិទៅដល់បងប្អូនយើងផ្សេងៗដើម្បីគាត់ចូលរួមជាមួយនឹងខ្ញុំថ្ងៃនេះហើយក៏ដោយជាការលើកនៅបញ្ហាក៏ដោយជាបប្រតិបត្តិរបស់បងប្អូនចូលរួមផងដែរ អត្រាយុនអយុនក៏សូមស្វាគមន៍បងប្អូនយាយចន្ទទីក៏សូមស្វាគមន៍តាអេតចាយបាទច្បាស់ល្អបាទអរគុណច្រើនតាអេតតាចាយតាមរហូតអរគុណមែនទែនសម្រាប់ការចូលរួមជាមួយគ្នាបាទមៃទូស្វាគមន៍ហើយចន្ទអឺជនចន្តាបាទសូមស្វាគមន៍ ហើយសូមអរគុណតាអិតចាយឲ្យបេះដូងច្រើនមែនទែនម៉ាឲ្យបេះដូងច្រើននៅស្រាប់ស្រាប់ថ្ងៃនេះអរគុណហើយទេពត្បတ်ដែលយើងអឺ បាទកបាលល្អច្បាស់ល្អបងចូលល្អបាទអរគុណបងណាកសោមស្វាកុំបងប្អូនចូលរួមជាតិមានជាបន្តបន្ទាប់នេះគឺបងតៃចាយផៃស្រលាញ់ខ្លាំងហើយឲ្យបេដងច្រើនមែនទែនអរគុណសម្រាប់ការគាំទ្រក៏ដោយជាការចូលរួមផ្ដល់នូវការលើកទឹកចិត្តមកដល់ពួកយើងខ្ញុំដែលជាអ្នកផ្សព្វផ្សាយក៏ដោយជាអ្នកឡាយហ្សូនៅក្នុងប្រទេស ពីមុនគឺនៅប្រទេសថៃតែឥឡូវយើងបានមកដល់នៅសហរដ្ឋអាមេរិកហើយស្មានតែគឺម៉ោង8ជាងនៅសហរដ្ឋអាមេរិកនៅពេលយប់បងជាងបងឈៀងហេងបាទសុស្ដីអ្នកទាំងពីរបាទសុស្ដីបាទបាទសុស្ដីហើយរិនដាគឹមសូមជម្រាបសួរហើយធាភួងក៏សូមស្វាគមន៍ផងដែរធាភួងក៏ជាអ្នកដែលតាមដានញ៉ះទីដែរបាទសុលេងបូកេសក៏សូមស្វាគមន៍ផងដែរបាទសូមជម្រាបសួរស៊ីវជុនក៏សូមស្វាគមន៍ហើយជាអេប ក៏សុំស្វាគមន៍ផងដែរបាទហើយមានបូរីបូរិនឆាយសុំស្វាគមន៍អរគុណច្រើនបូរិនឆាយត្រៀមចាំទទួលគេថា comment របស់បងប្អូនដែរបាទអរគុណហើយនិយាយគេចាប់ផ្ដើមហើយតែយើងកំពុងតែស្វាគមន៍បងប្អូនអញ្ចឹងគឺបងប្អូនអាចចែករំលែកទៅដល់បងប្អូនយើងផ្សេងៗដែលគាត់ចូលរួមជាមួយយើងខ្ញុំទាំងពីរនាក់គឺយើងនឹងអាន comment ហើយគាត់ដូចជាការសំណុំពរពីបងប្អូនដល់ការលើកឡើងនៅបទពិសោធន៍ផ្សេងៗគ្នាផងដែរបាទ ហើយមានបងប្អូនយើងជាច្រើនទៀតដែលគាត់កំពុងតែចូលគេមលេងសូក៏សូមស្វាគមន៍ផងដែរស៊ីមស៊ីមក៏សូមសូមអរគុណព្រះរតនៈក៏សូមស្វាគមន៍បាទសូមស្វាគមន៍ផងដែរបាទអរគុណឥឡូវលោកម៉ៅបុលមានអ្វីស្វាគមន៍បងប្អូនយើងដែលជីកចាប់ផ្ដើមនេះបាទសូមជួយបាទសូមអរគុណសូមជំរាបសួរបងប្អូនជាជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសហើយ អាសំខាន់ដែរថ្ងៃនេះយើងនៅក្នុងសហរដ្ឋអាមេរិកថ្ងៃទី7ណាបាទប៉ុន្តែនៅក្នុងប្រទេសកម្ពុជាគឺថ្ងៃទី8ហើយជាថ្ងៃដែលមុនអឺសិទ្ធិនារីអន្តរជាតិបានអញ្ចឹងសំខាន់ដែរសម្រាប់ពលរដ្ឋខ្មែរអញ្ចឹងសូមជូនពរនារីនារីទាំងអស់លើពិភពលោកឲ្យជួបតែសំណាងល្អហើយពិសេសនារីនៅនារីនារីនៅក្នុងប្រទេសកម្ពុជាដែលគាត់តែងតែមានការរងតក់ពីបញ្ហា ពពណ៌នឹងការរោសីទទួលទានពពណ៌នឹងការងារស្ត្រីកាលពីមុនគេថាការតស៊ូរបស់ស្ត្រីខ្លាំងខ្លាមែនតើឥឡូវនេះក៏ខ្លាំងខ្លាដែរដូចជាសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិស្ត្រីដែលជាប្តីគាត់ជាប់ពន្ធនាគារនៅសារប្រព័ន្ធសារកូនជានារីនារីនេះខំតស៊ូណាស់អញ្ចឹងហើយនៅមួយទៀតនៅណាកាវើលក៏ជាស្ត្រីដែរខំតស៊ូមែនតើអញ្ចឹងសូម អាចជុនពអោយគាត់ជួបតែសម្ណាងល្អនិងសុភមង្គលចាប់ពីពេលនេះតទៅខ្ញុំអោយគេធ្វើទុកបុកម្នេញដូចសពថ្ងៃទៀតប៉ុន្តែគាត់មិនមែនមានខាសិតតថ្ងៃនេះទេគាត់មាន365ថ្ងៃមានសិតទាំងអស់គ្នាប៉ុន្តែថ្ងៃនេះគឺថ្ងៃធំរបស់គាត់ណាពិសេសថ្ងៃពិសេសរបស់គាត់អញ្ចឹងបងប្អូនជនជាតិខ្មែរចូលរួមជុនពទាំងអស់គ្នាហើយយើងសង្ឃឹមថាពលរដ្ឋខ្មែរក៏ដូចជា អ្នកប្រភេទផ្សេងផ្សេងដែរដែលកំពុងតែរងបញ្ហាសុំឲ្យជិះផត់ពីជំងឺបញ្ហាជំងឺកាចសាហាវក៏ដូចជាបញ្ហារំលោភរំលពៀនលឺសិទ្ធិនារីសូមបញ្ចប់ព្រោះឥឡូវយើងបន់នៅ111ថ្ងៃ100លើកទី111ណាស់បាទទី111 111អញ្ចឹងលេខ3ទាំងលេខពេកបងប្អូនចិត្តខ្មោចលេខ1ទាំងបាទលេខ1ទាំងអស់ ជើង3លេខហ្នឹងគឺ1នឹង3បាទហើយសូមបងប្អូនជួយមរុំជាតិជួយខមមិននឹងแชร์អោយបានច្រើនដល់បងប្អូនផ្សេងៗទៀតឲ្យបានដឹងយើងនៅសហរដ្ឋអាមេរិកពេលយប់តែនៅកម្ពុជាពេលថ្ងៃអញ្ចឹងសូមអោយជួយแชร์ជួយឡាយដើម្បីផ្តល់ព័ត៌មានទៅវិញមកហើយផ្សេងនៅក្នុងប្រទេសកម្ពុជាជួយផ្តល់ព័ត៌មានផងដោយសារនៅក្នុងប្រទេសកម្ពុជាមានបញ្ហាច្រើនមិនមែនតែអ៊ុយក្រែនទេសុំវិញយើងដឹងហើយអ៊ុយក្រែន អូភូមៀភូមៀនឹងអ៊ុយក្រែនធ្ងន់ធ្ងរមែនតែន2021 22រហូតមកដល់ថ្ងៃនេះអញ្ចឹងបញ្ហាទាំងនេះហើយដែលធ្វើឲ្យប្រទេសជាតិក៏ធ្វើឲ្យពលរដ្ឋរងទុក្ខសោកវិនេយកម្មអញ្ចឹងតែមានសង្គ្រាមតែមានបញ្ហាមកវិធនាដឹកនាំមានបញ្ហាអញ្ចឹងដោយប្រទេសកម្ពុជាគឺធ្នាក់ដឹកនាំមានបញ្ហានៅក្នុងអ៊ុយក្រែនគឺប្រទេសរុស្ស៊ីដែលជាមហាអំណាចអន់ណាអំណាចប៉ុន្តែអន់អន់ច្រកធ្វើបាប អរប្រទេសតូចតាចជនខ្សោយតែនៅក្នុងភូមិគឺពូជសាសខ្លួនឯងតដើមថាតដើមអំណាចនេះដើម្បីធ្វើទឹកបោកបនិញពិសេសលោកស្រីអងសានសុជីនៅក្នុងគុណទានីគីម្ដងថ្ងៃនេះមិនតដល់បញ្ហាយ៉ាងម៉េចទេហើយនៅក្នុងប្រទេសកម្ពុជាក៏លោកហ៊ុនសែនធ្វើបាបធ្វើទឹកបោកបនិញគណៈប្រជាប្រឆាំងពិសេសលោកប្រធានកឹមសខាដែរម្ដងថ្ងៃនេះអត់ទាន់មានទំ កំពហកស្័យតតតែសះហើយនៅតែមិនដោះលែងអញ្ចឹងមានន័យថានៅលើពិភពលោកវាជាបដោតអារម្មណ៍បញ្ហារំលោភសិទ្ធិមនុស្សហើយជួនបដាច់ការភាស៍កូមូនីសកូមូនីសគឺសាហាវមែនទែនបងប្អូនមើលណាអ្នកដែលកាន់ប្រជាតៃខ្ញុំដែរធ្វើបាបប្រជាពលរដ្ឋខ្លួនឯងខ្ញុំដែរធ្វើຕົកបុកម្នាញ់ឲ្យសកលលោកប្រួយបារម្ភទេតែកូមូនីសបដាច់ការគឺធ្វើຕົកបុកម្នាញ់ធ្វើឲ្យពលរដ្ឋក៏ដូចជាពិភពលោកនឹងជ្រួលច្រើបដែរហើយចាំមើលអ៊ុយក្រែនពែព័ន្ធអ៊ុយក្រែនដែល mei ដឹកនាំគេល្អណា បាទបដ្ឋីនៃរដ្ឋតៃអ៊ុយក្រែនគូកកទសាមិនទេតែលោកផ្លាតមៀពូទីនគឺខោយមែនទេគឺទៅរំលោភយកទឹកដីគេធន់ធ្ងរមែនទេបងប្អូនតែយើងក្លេកមើលនៅកម្ពុជាក៏វាមិនខុសដែរដ መሳሳይ យួនណាការតៃតកាលយួនបានឆ្លៀនពៀនប្រទេសកម្ពុជាយកទឹកដីកម្ពុជាយ៉ាងច្រើនឥឡូវដល់សប្តាហ៍ថ្មីក៏នៅសងំស្ងៀមដែរអញ្ចឹងពិភពលោកបកកើតប្រតិការការមុនដំបងភូមិយា ហ ੱਕ ាឆ្នាំ2020 21ដល់22នេះគឺអ៊ុយក្រែនអញ្ចឹងធ្វើឲ្យលុបប័ណ្ណនៅព័ត៌មានភូមិមេក៏លុបប័ណ្ណនៅព័ត៌មានកម្ពុជាដែរអញ្ចឹងតែទៅបែបយ៉ាងណាក៏មិនបាត់ដែរបងប្អូនព្រោះយើងនៅចាំមិនភ្លេចទេពលរដ្ឋខ្មែរក៏ចាំមិនភ្លេចពិភពលោកក៏ចាំមិនភ្លេចដែរថាកម្ពុជាគឺប្រទេសប្រជាតៃសេរីភូពប៉ាប៉ុន្តែហ៊ុនសែនបានរំលាយជាតិតៃសេរីភូពប៉ាឥឡូវនេះ ក៏បងណធ្វើទុកបុកម្នាញ់ដល់គណៈប៉ភ្លើងទៀនទៀតអញ្ចឹងអញ្ចឹងបជាតៃនៅកម្ពុជាអត់មានទេតែមលូតលាស់បានបន្តិចត្រូវក្រុមលួនសានក្តាច់ទៀតក្តាច់ម្ដងហើយម្ដងទៀតហើយសុំផ្ដាំថាបងប្អូនជំនួញជាតិខ្មែរផ្សេងគណៈប៉ភ្លើងទៀនកុំប្រួយបារំមិនមែនហ៊ុនសានធ្វើរំលាយគួយតែរំលាយទេរំលាយមិនបានទេបានអញ្ចឹងកុំបាច់ប្រួយបារំបាទ ត្រូវ <hi> ត <ADIS> really ែច <San> <make> ូលរួមទាំងអនខេដើម្បីខាតយុទ្ធធរដើម្បីជាតិនៃកម្ពុជាទីមួយទីពីរពពន់នឹងសិទ្ធិមនុស្សការរំលោភសិទ្ធិមនុស្សបាទគ្មានគណៈបណិយោបាយដែលរឹងមាំចូលរួមបោះឆ្នោតឲ្យត្រឹមត្រូវយុទ្ធធរទេណាខុនសែនទីសេះលែងដែរអ៊ីចឹងត្រូវតែចូលរួមទាំងអនខេសេះពលរដ្ឋខ្មែរត្រដកគិតថាអនាគតរបស់បងប្អូនពលរដ្ឋខ្មែរគឺវាវែងឆ្ងាយណាស់ហើយបើសិនជាយើងមិនដ ਾਇ ទៀត វា5ឆ្នាំម្ដង5ឆ្នាំម្ដងឥឡូវ5ឆ្នាំវា3អឺវា6ដងណាអញ្ចឹង30ឆ្នាំណា5ឆ្នាំនឹងបោះច្នោតែអញ្ចឹងបងប្អូនកុំអោយខកហានបញ្ហានេះសំខាន់រឿងអាយុជីវិតបងប្អូនក៏ដូចជាពលរដ្ឋបន្តវែងទៀតណាឲ្យទឹកដីយើងប៉ះសិនតែយើងមិន ចូលរួមទេយើងនឹងរួញទឹកដីយើងនឹងបាត់បង់សិទ្ធសេរីភាពជាតៃយុតិធននៅកម្ពុជាបាត់បង់ផ្ទះសំបានដីឃ្លីអ្វីៗនៅកម្ពុជាយើងនឹងបាត់បង់អស់អញ្ចឹងយើងចូលរួមទាំងអស់គ្នាដើម្បីស្ដារ លទ្ធ <Notre prosêm> <à la> ិជាតិនានក្នុងប្រទេសកម្ពុជាឡើងវិញស្ដារគណៈបកនយោបាយនៅក្នុងប្រទេសកម្ពុជាយ៉ាងវិញស្ដារយុទ្ធធរនៅក្នុងប្រទេសកម្ពុជាឡើងវិញបាទអញ្ចឹងសូមចូលរួមប៉ុណ្ណឹងបាទសូមអរគុណបងបងវិបលហើយអរគុណដល់បងប្អូនដែលទៅមើលតាមក្រោយខ្ញុំសូមសួស្ដីទៅដល់លោកពូសីថាឋានផងដែរដែលនៅរដ្ឋអូហាយ៉ូឆ្ងាយមែនទែនហើយបងប្រុស អឺសារីបាទបងប្រុសសារីហិនក៏បានចូលរួមដែរហើយមានលោកអឺសីវតពេញក៏បានចូលរួមហើយមានសរមញិបក៏គាត់ចូលរួមដែរហើយនៅសួនង៉ែតក៏បានចូលរួមដែរបាទហើយមានបងកូនណាតុនក៏បានចូលរួមបាទហើយមានសេងសំក៏បានចូលរួមផងដែរហើយមានបងប្អូនជាច្រើនទៀតដូចនាងអ្នក ប <laughs> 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 ាទគាត់អ្នកអ្នកក៏បានចូលរួមដែរហើយមានបងប្អូនចូលរួមជាបន្តបន្ទាប់សម្បោអនក៏សូមចូលរួមហើយសូមសួស្ដីមកកាន់ការផ្សាយការ live របស់យើងនៅថ្ងៃនេះហើយក៏ជាដំណឹងចង់ជម្រាបទៅដល់បងប្អូននៃការធ្វើប៉តកម្មឬក៏កូតកម្មនៅនៅវ៉ាស៊ីនតោននៅវ៉ាស៊ីនតោនីស៊ីនៅថ្ងៃទី30ដល់ថ្ងៃទី28ខែមិនិលឆ្នាំ2020 ២ខាងមុខនេះហើយនេះជាដំណឹងនៅចំប្រាប់បងប្អូនហើយមុននឹងចូលដល់អកីពិភាសាក៏ដោយជាការលើកឡើងនៅវិធានបទរបស់យើងមួយចំនួនក៏ដើមដោយលោកម៉ៅបល់បានលើកថាថ្ងៃនេះគឺជាថ្ងៃខួបទី111នៃទីវីស៊ីនេរីអន្តរជាតិដែលយើងដឹងហើយថាស៊ីតគឺមានស្មារតីភាពគ្នាជាមួយថាតេនេរីឬក៏បរោះទេហើយស៊ីតនឹងគឺ มันមិនមែនដោយលោកម៉ៅកាពេតដោយលោកម៉ៅបានលើកឡើងអញ្ចឹងគឺមិនមែនមានតែមួយថ្ងៃនឹងទេគឺមានជារៀងរហូតចាប់ពីកើតមកអញ្ចឹងណាលោកម៉ៅបល់ឬក៏មានសិទ្ធស្មើគ្នាទាំងអស់នៅលើពិភពលោកគឺអត់មានអ្នកណាមួយដែលមានសិទ្ធលើសអ្នកណានឹងទេគុំថាឡើយនយោបាយរដ្ឋមន្ត្រីគុំថាឡើយស្ដាច់គុំថាឡើយមន្ត្រីរាជការអីគឺមានសិទ្ធស្មើគ្នាទាំងអស់ មានសិទ្ធិមកគ្នាទាំងអស់ក៏មានអ្នកណាមួយដែលមានសិទ្ធិធំឬលុបមួយទេបាទហើយដូនតីភូមិកំណត់ខ្ញុំសុខស្តីពលប្រទេសទី2បាទសូមសុខស្តីបាទសុខស្តីបាទបាទនឹងហើយគឺថ្ងៃលើកកម្ពស់សិទ្ធិនារីប៉ុន្តែដោយសារតែមានការរំលោភបំពានទៅលើសិទ្ធិរីរីជាច្រើនដូច្នេះហើយគេគេបង្កើតនៅថ្ងៃសិទ្ធិនារីនឹងឡងកាលណាគេបង្កើតមកដើម្បីរំលឹកថារូបភាពច្រើននារីតែងតែរងគ្រោះដោយសារការប្រើអំពើហិង្សាឬកាតជិះជន់ពី បងប្អូនភាគច្រើនអានេះថ្ងៃដាវើបើគេបានបង្កើតកម្មបង្កើតនៅថ្ងៃសិទ្ធិនារីនឹងឡើងដើម្បីឲ្យរំឭកអារម្មណ៍ឬក៏រំលឹកទៅដល់អ្នកដែលតែងតែប្រព្រឹត្តនៅបົດល្មើសពាក់ព័ន្ធនឹងការរំលោភសិទ្ធិលើនារីឲ្យជាដើមដូច្នេះហើយបានមានសិទ្ធិថ្ងៃសិទ្ធិនារីនឹងឡើងហើយនៅក្នុងប្រទេសកម្ពុជារបស់យើងយើងខ្ញុំលើកបន្តិចរឿងពីរឿងសិទ្ធិនារីសិទ្ធិនារីនៅក្នុងប្រទេសកម្ពុជារបស់យើងគឺធ្លាក់ចុះដណ្ដាប ខ្លាំងមែនទែនក្រោយអំពីការបាត់គេហ่าថាបើក្រោយពីការរំលាយគណៈបពសង្គ្រោះជាតិដែលជាគណៈបប្រឆាំងទៅដែរ ដែលមានសម្លេងច្រើនលឹះលប់នៅកេះថាជាងពាកដាលតកោនៅក្នុងប្រទេសកម្ពុជាហ្នឹងក្រោយពីការប្លន់យកតួនាទីនិងអាសនៈទៅរបស់គណៈបកសង្គ្រោះជាតិឥឡូវនេះយើងឃើញថាមានការរំលោភសិទ្ធិមនុស្សច្រើនធ្ងរគ្រាន់តែលើកឧទាហរណ៍ដូចលោកម៉ៅបាល់លើកឡើងមិញពាក្យព័ន្ធត្នឹងបុគ្គលិកនការវល់សិទ្ធិជាជាស្រីហើយជាស្រីរងគ្រោះដោយសារការរំលោភបំពានទៅលើការងាររបស់ពួកគាត់ ការរំលោភបំពានទៅលើការងាររបស់ពួកគាត់នឹងហើយបានពួកគាត់តវ៉ាតវ៉ាដើម្បីກະเปះរបស់ពួកគាត់អញ្ចឹងសំបីតែការតវ៉ារកអាហារហូបចុកក្នុងກະเปះអឺគេថាចញ្ចឹមກະเปះរបស់ពួកគាត់ត្រូវបានគេរំលោភបំពានត្រូវបានគេធ្វើទុកបុកម្នេញដោយអឺសហជីពនាកាវើលដោយអឺអីកញ្ញាស៊ីថោនឹងឈិនស៊ីថោឯហ្នឹងគឺត្រូវបានគេចាប់ដាក់ពន្ធនាគារដោយសារតែជួយការពារសិទ្ធិរបស់ស្ត្រីដែលទៀមទាអឺ ចិត្តការងារនៅក្នុងបុគ្គលិកអ្នកការវើលហើយបានការរងការគៀបចង្កត់មកលើពួកគាត់ អានឹងហើយបានថាមកទល់ពេលនេះគឺសិទ្ធិនៅក្នុងប្រទេសកម្ពុជាគឺមិនមែនត្រឹមតែបុគ្គលិកណាការវើលទេសូម្បីតែស្ត្រីក្នុងគ្រួសារប៉ះបញ្ហាគេហៅថាមួយទៀតបញ្ហានៃការរំលោភដីធ្លីសិទ្ធិរស់រៀនរបស់ស្ត្រីដែលមានត្រូវការដីធ្លីដើម្បីរស់នៅដើម្បីគេថាមានជំងឺរំលោភក៏ត្រូវបានគេរំលោភបំភៀនត្រូវបានគេប្លន់យកทรัพย์គ្រប់បែបយ៉ាងនៅក្នុងប្រទេសកម្ពុជាអានឹងគឺចំណុចដែលយើងនឹកស្មានថាប្រទេសកម្ពុជារបស់យើងរំលោភបំភៀនសិទ្ធិរបៀប ន <Net -hertz> េះអាចមានសិទ្ធិសេរីភាពចំពោះស្ត្រីដែរទេគឺมันមានទេភាកច្រើនមួយទៀតគឺពាក់ព័ន្ធទៅនឹងការប្រកាសនៅការបិទផ្សោហាយផ្សបផ្សាយគ្រឿងសិរង្វឹងនៅក្នុងប្រទេសកម្ពុជាហ្នឹងគឺយើងឃើញថា នៅក្នុងប្រទេសកម្ពុជាហ្នឹងគឺប្រព័ន្ធផ្សព្វផ្សាយស្រាបៀហ្នឹងគឺជាលក្ខណៈលេខ1តែម្ដងលេខ1នេះក្នុងប្រទេសដែលបង្កឲ្យមានភៀកគេហៅថាអង្ពើហឹងសាទៅលើស្រ្តីរំលោភសິດទៅលើស្រ្តីនឹងធួនធ្ងោព្រោះយើងឃើញភៀកច្រើនបងប្អូនភៀកច្រើនគឺខាងភៀកច្រើនគឺខាងបរិសុទ្ធតែប្រើអង្ពើហឹងសាឧទាហរណ៍ណាហ្មេតឧទាហរណ៍ភៀកច្រើនវាជារឿងព្រឹត្តដែលបរិសុទ្ធហ្នឹងគឺប្រើប្រាស់នៅគេហៅថា គ្រឿងស្វឹងប្រើប្រាស់នៅគ្រឿងស្វឹងឲ្យប្រើប្រាស់នៅអង្គភူးស្រាតើលើសត្រ័យរហូតតដល់មានការវ័យដំច្រំធាក់គ្រប់សពបែបយ៉ាងហ្នឹងគឺជារឿងមួយដែលកើតអំពីស្រាដូចគ្នាមើលខ្លួនដែរយើងមិនមែនថាចោលទៅលើស្រាតិចស្រងទេប៉ុន្តែវាជាដើមចំធ្វើឲ្យបរោះនឹងខ្លាហានហ៊ានប្រព្រឹត្តនៅបົດលម្ឹះផ្សេងផ្សេងទៅលើសត្រ័យនេះគ្រាន់ដែរខ្ញុំចង់បញ្ជាក់ពីរឿងរំលឹកទៅលើបញ្ហានៃសត្រ័យ ចឹងមុននឹងចូលទៅដល់វធិនិបាតទី2របស់ខ្ញុំហ្នឹងគឺខ្ញុំសូមលើកយកបញ្ហានៃប្រទេសអ៊ុយក្រែនបន្តិចនៅប្រទេសអ៊ុយក្រែននៅពេលនេះគឺយើងដឹងហើយថាសង្គ្រាមរវាងអ៊ុយក្រែនរុស្ស៊ីហើយនិងអ៊ុយក្រែនពិសេសគឺរុស្ស៊ីឈ្លានពានទៅប្រទេសអ៊ុយក្រែនហ្នឹងគឺมันមានការស្រាក់ស្រានទេ គឺបាទនេះថាមកទល់នៅពេលនេះអពលរដ្ឋអ៊ុយក្រែនដែលជាស្រីដែលជាថាថាដែលជាស្រីដែលជាកុមារនឹងកំពុងតែរងភៀសរត់ភៀសខ្លួនដោយទៅរកទីទួលសុខភាពឬក៏រោគកន្លែងដែលមានសុខភាពសុវស្ដីជាឈឹមសុផាតសុវស្ដីផងដែរស្វាកម្មជាសុផាតមកការភាសានោះគឺកំពុងតែភៀសខ្លួនមកទល់នៅពេលនេះគឺជាង1លានអ្នកហើយជាង1លានអ្នកហើយបើតាមទួលលេខរបស់ គេថាអ្នកសាព័ត៌មានជាច្រើនតែបានលេខខាងជាង1លានអ្នកអញ្ចឹងជាចំនួន1 ការឡើងច្រើនហើយការឡើងច្រើនប៉ុន្តែអ្វីដែលយើងកត់សម្គាល់នឹងគឺអ្នកដែលចូលតតទៅសู้អ្នកដែលចូលតតទៅសู้តាមក្រសួងកាបរទេសរបស់អ៊ុយក្រែននឹងគឺថាមានចំនួនច្រើនមែនទែនអ្នកចូលតតទៅសู้បាននេះទៅចិត្តបរោះហើយមិនត្រឹមតែបរោះទេត្រឹមទីស្ត្រៃដែលខ្លាហានច្រើនដែរគឺស្ម័គ្រចិត្តចូលទៅតតសู้បំរើជាកងតបដើម្បីប្រយុទ្ធឆាំងជាមួយនឹងប្រទេសអ៊ុយក្រែន ជ <trose> <t> ំរាបអបអត់ចាចាចរុស្សីប្រឆាំងជាមួយរុស្សីដែលឈ្លានពានមកប្រទេសអ៊ុយក្រែនហើយយើងមើលឃើញថា បាយថ្ងៃនេះការពេលម្សលថ្ងៃមិញនេះគឺរដ្ឋមន្ត្រីក្រសួងកាបរទេសរបស់សហរដ្ឋអាមេរិកក៏ឈានជើងចូលទឹកដីអ៊ុយក្រែនដែរហើយបាយក្នុងនោះគឺមិនត្រឹមតែទៅដោយផ្ដាល់នឹងការលើកទឹកចិត្តដល់ជនជាតិអ៊ុយក្រែនពិសេសគឺប្រជារដ្ឋអ៊ុយក្រែនទេគឺថែមទាំងផ្ដល់នៅថាវិការរាប់ពាន់លានទៅឲ្យគេហៅថាជនជាតិអ៊ុយក្រែនទៀតដើម្បីលើកទឹកចិត្តក្នុងការតស៊ូជាមួយនឹង រុស្ស៊ីដែលឈ្លានពានប្រទេសអ៊ុយក្រែនបងប្អូនច ው ចាំថាមូលហេតុអីបានមនុស្សគេហៅថាភាពច្រើនទូទាំងពិភពលោកគេឈឺឆ្អាលរឿងប្រទេសអ៊ុយក្រែនខ្លាំងម្ល៉េះឈឺឆ្អាលរឿងប្រទេសអ៊ុយក្រែនខ្លាំងដែរព្រោះនៅលើពិភពលោកគឺមិនគេហៅថាមិនមែនជាបញ្ហារបស់អ៊ុយក្រែនតាតែមួយទេគឺជាបញ្ហារបស់ពិភពលោកតែមូល ជាបញ្ហារបស់ពិភពលោកព្រោះការណាពីប្រទេសមួយមួយឈ្លានពានពិសេសគឺប្រទេសរុស្ស៊ីដែលជាប្រទេសមួយមហាអំណាចដែរជាប្រទេសមួយមហាអំណាចជាការណាឈ្លានពានមកប្រទេសអ៊ុយក្រែនគឺជារឿងបញ្ហាស្ងៀមពិភពលោក បើសិនជាអត់មានរំដោះស្រាយឬក៏អត់មានណាក់អ្នកណាជួយប្រទេសអ៊ុយក្រែនទេវាជាហានិភ័យមួយជារឿងអាវុធធរជារឿងអាវុធធរហើយវាអាចនឹងរ eal ដាល់ទៅកាន់ប្រទេសផ្សេងផ្សេងទៀតទៅបីថ្ងៃនេះបញ្ហានៅអ៊ុយក្រែនអញ្ចឹងបើសិនជាគេយកបានអ៊ុយក្រែនឬក៏ឈ្លានពានបានអ៊ុយក្រែនចាំងជោគជ័យអញ្ចឹងអាប្រទេសជិតខាងមួយចំនួនទៀតក៏ត្រូវតែមានបញ្ហាដោយអ៊ុយក្រែនដែរ អញ្ចឹងរុស៊ីមហិច្ឆតារបស់រុស៊ីកាលណាជលានពៀនហើយមិនមែនដើម្បីផលប្រយោជន៍តាបន្តិចបន្តួចទេគឺផលប្រយោជន៍ធំសម្រាប់ប្រទេសរុស៊ីពិសេសគឺមេដឹកនាំពូទីនតែម្ដងអញ្ចឹងមហិច្ឆតារបស់ពូទីនគឺចង់បានគ្រប់គ្រងពិភពលោកអញ្ចឹងកាលណាចង់បានគ្រប់គ្រងពិភពលោកមិនមែនបញ្ហាអ៊ុយក្រែនមួយប្រទេសអ៊ុយក្រែនមួយអាចគ្រប់គ្រងពិភពលោកបានទេគឺត្រឹមតែជលានពៀនទៅប្រទេសផ្សេងផ្សេងទៀតដែលបានន័យថាធ្វើមិនដូចដែល ពូពូទីននឹងគេហៅថាមេដឹកនាំពូទីននឹងចង់បានកម្រិតបបណាគឺនឹងនឹងដឹងទៅពេលដែលបើសិនជាអត់មានខាងខាងណាជួយប្រទេសអ៊ុយក្រែនទេដូចមួយចំនួនទេសំបីតែអឺរ៉ុបដែលជាប្រទេសអឺជាង27ប្រទេសហ្នឹងក៏គ្រប់ត្រូលឲ្យគេហៅថាអឺគ្រប់ត្រូលទៅលើប្រទេសគ្រប់ត្រូលទៅលើប្រទេសអ៊ុយក្រែនដែរមេដឹកនាំអ៊ុយក្រែនលោកវនីស្គ្រីអឺ បាទចាំមកអានឈ្មោះអាមេដាក់នោមអ៊ុយក្រែនទៅបាទសួមជម្រាបសួរអ្នកមានសគីមសេឡែនស្គីបាទសេឡែនស្គីអរគុណច្រើនបងប្អូននឹងហើយបានយើងថាបងប្អូនជារាជជាតិសំបីតែគបថាឡើយទៅជន់ជាតិនៅប្រទេសអ៊ុយក្រែនគបថាឡើយទៅជន់ជាតិនៅប្រទេសអ៊ុយក្រែនសំបីតែជន់ជាតិផ្នែកយើងមកចំនួនក៏មានការឈឺចាប់ចំនួនអ៊ុយក្រែនដែរ មិនចឹងអញ្ចឹងសម័យត្នាក់មើជាង180ឆ្នាំនេះក៏មានការឈឺចាប់ជំនួសអ៊ុយក្រែននិងឈឺចាប់ជាមួយនឹងអ៊ុយក្រែនដែរដោយសារតើការឈ្លានពានរបស់រុស្ស៊ីអញ្ចឹងវាជាបញ្ហាពិភពលោកវាជាបញ្ហាពិភពលោកអញ្ចឹងការចូលរួមក៏គេហៅថាទុបតុលជាមួយនឹងបញ្ហានៃការឈ្លានពានរបស់រុស្ស៊ីមកលើទឹកដីអ៊ុយក្រែនគឺមិនត្រឹមតែនៅក្នុងប្រទេសអ៊ុយក្រែនទេសហរដ្ឋអាមេរិកក៏មានការប៉ាត់កម្មធំដុំដែរបាទ បាទសូមទិរៀបសួរបងសកុនទិរៈឡងសម្ដេចសកុនទិរៈឡងបាទសង្ៀបសួរហើយនេះគឺជារឿងដែលបងប្អូនជារូបជាខ្មែរចេះឈឺចាប់អញ្ចឹងនៅប្រទេសកម្ពុជារបស់យើងនៅប្រទេសកម្ពុជាក៏គួរតែឈឺចាប់ដែរក៏គួរតែឈឺចាប់ដែរព្រោះកន្លងមកយើងធ្លាប់ឃើញប្រទេសកម្ពុជាច្រើនតែសហការស្អិតល្មួតជាមួយនឹងរុស្ស៊ីដែរលោកខុនសែនណាធ្លាប់បានទទួលដូចជាធ្លាប់បានទទួលពានរង្វាន់បានរសើ បានសន្តិភាពហើយបានពីពីប្រទេសរុស៊ីដែរធ្លាប់មានមេដៃបានបានមេដៃបានពីដៃដោយអាជីវអាជីវអាចទៅលើបើថាឲ្យអាជីវអាបណ្ឌិតឯងអាបណ្ឌិតបាទសម្រាប់តែកម្ពុជាដោយលោកហ៊ុនសែនក៏គ្រប់ត្រូលរុស៊ីដែរប៉ុន្តែឥឡូវនេះបើសិនជាលោកហ៊ុនសែននៅតែគ្រប់ត្រូលរុស៊ីទៀតអញ្ចឹងគេមិនមែនប្រជាកម្មតែនឹងរុស៊ីទេក៏មានការប្រជាកម្មទៅនឹងលោកហ៊ុនសែនដែរ ពីដូចគ្នាមិនចឹងលោកមៅបុលពលកាលណាអ្នកដែលគមត្រូលរុស៊ីនៅពេលដែលចាញ់ប្រកាសគមត្រូលរុស៊ីជាងឃើញប្រទេសមួយដែលចាញ់ជាគោលចំហគឺប្រទេសភូមៀប្រទេសភូមៀលោកមីងអងលៀងលោកមីងអងលៀងនឹងគឺប្រកាសគមត្រូលរុស៊ីហើយបាននិយាយថារុស៊ីឆ្លៀនពៀនប្រទេសអ៊ុយក្រែននេះវាជារឿងត្រឹមត្រូវ មានជឿនត្រឹមត្រូវមានពីនកែតាមត្រឹមត្រូវបាទជឿពីនកែអាចជឿនត្រឹមត្រូវតែអញ្ចឹងមានតែប្រទេសភូមាលោកមីងងលៀងមួយទេដែលគ្រប់ត្រោចាញ់សឹកដៃប្រកាសគ្រប់ត្រោរុស៊ីនៅក្នុងការដំណាក់កាលនៃការឈ្លានពៀនមកលើប្រទេសអ៊ុយក្រែនប៉ុន្តែយើងមិនទាន់នៅពេលនេះលោកម៉ៃបោយើងអាចតែឃើញមានប្រទេសចិនចាញ់សឹកដៃថ្លែងការណាមួយបាទម៉ាអាចចាញ់សឹកដៃថ្លែងការណាមួយថាខ្លួនគ្រប់ត្រោរុស៊ីឬក៏គល់តូសរុស៊ី បងអានេះមកតាំងដឹងហ្នឹងបន្តែលោកចន្ទវាសភូមិវាចេញសក្តីគមត្រស្ក្តីខ្លាំងការគមត្រចឹងឲ្យស្ូវសម្ដាច់នេះទេបងប្អូនគេប្អូនធေါកគេគេលុយឲ្យស្ូវគឺទាមទ្រជាមួយនឹងបងប្អូនធေါកគេទៅចន្ទវាណៃមិនដឹងបាទសាយហ៎បាទអញ្ចឹងអានេះងាយជាបញ្ហាថាតើលូនសែនកំពុងតែរៀបចំខ្លួនឆ្លាតឆ្លាតបន្តិចពួកក្លលហ្នឹងគឺខើបឃ្លឿនលូនសែនថាគ្រប់ត្រអឺរ៉ុបមិនចឹងក្លបក៏គេថាគ្រប់ត្រអឺរ៉ុបដែលអឺ ឬក៏គាំទ្រអង្ការសាភជាជាតិលោកហ៊ុនសែនធ្លាប់ក៏បានលើកឡើងថាតែគាំទ្រស្អង្ការសាភជាជាតិដែលមានការតកល់តូឬក៏រៀបចំដាក់តន្តកម្មទៅលើប្រទេសរុស្ស៊ីដែរប៉ុន្តែអត់នេះជាចំណុចមួយដែលលោកហ៊ុនសែនកាពេតក្នុងចិត្តលោកហ៊ុនសែនណាបើខ្ញុំចង់បើខ្ញុំដឹងខ្ញុំដឹងចិត្តគាត់ឬក៏ខ្ញុំអាចមើលឃើញចិត្តគាត់ខ្លះនៅពេលនេះគឺលោកហ៊ុនសែនធ្វើ тря ងឈឺចាក់ បាននេះតាទឹកគាំទ្រអឺរ៉ុបគាំទ្រអង្គការសហជីវជាតិយ៉ាងជឺចាប់មូលហេតុអីពួកក្លោម៉ូចលោកខុនសានធ្លាប់ប្រតិកម្មជាមួយនឹងសហភាពអឺរ៉ុបជាច្រើនលើកហើយក៏ធ្លាប់ប្រតិកម្មជាមួយនឹងអង្គការសហជីវជាតិដែរគឺអង្គការសហជីវជាតិដែរព្រោះក្លោម៉ូចអង្គការសហជីវជាតិតេងកល់តោះលោកខុនសានមិនចឹងធ្លាប់ត្រល់តោះលោកខុនសានហើយក៏ធ្លាប់ លូហុនសាននឹងក៏ធ្លាប់មិនពេញចិត្តនឹងប្រសាទភាអរ៉ុបដែលដាក់តន្តកម្មទៅលើរបបរបស់ខ្លួនដែរទៅលើបកគលក្នុងក្រុមគ្រួសារប៉ាពួររបស់គាត់ដែរអានឹងហ្នឹងជាចំណុចដែលយើងគួរថាលូហុនសានមកគ្រប់គ្រងអង្ការសាជីវជីវិតរឿងបញ្ហានៅប្រទេសរុស្ស៊ីគឺជារឿងមួយដែលឈឺចាប់ខ្លួនឯងឈឺចាប់ខ្លួនឯងព្រោះគាត់ជាអ្នកគ្រប់គ្រងរុស្ស៊ីព្រោះតែគ្រប់គ្រងរុស្ស៊ីពីកឡងពីមុនមករហូតមកទល់នៅពេលនេះអញ្ចឹងបាននិយាយថា អឺនប៉ែដ្រូស៊ីឆ្លៀនពីតមកគាត់ទៅស្កល់ទៅរូស៊ីដែរអញ្ចឹង នេះច្រើនមកឈឺចាប់បាទឈ្កផ្ទុយវាផ្ទុយពីអ្វីដែរបាទផ្ទុយពីអ្វីដែរຈັດគាត់ចង់បានអញ្ចឹងសូមឲ្យលោកមៅបពណ៌បន្ថែមពីបញ្ហានេះបន្តិចបាទអញ្ចឹងលោកឈុន விய នយើងគិតមើលតើហ៊ុនសែនគាត់ធ្វើទាំងបបោមាត់ទេព្រោះក្នុងចិត្តគាត់អើរុស្ស៊ីរុស្ស៊ីជាមិត្តຫມឺនឆ្នាំជាមួយនឹងចិនណាព្រោះដោយសារប្រទេសកុម្មុយនីសហុនសែនចូលចិត្តណាឲ្យប្រទេសកុម្មុយនីសមហាអំណាចកុម្មុយនីសចូលចិត្តទៅពួក ក៏ប្រាជ្ញាបាទអញ្ចឹងມັນយើងមើចិនបាទចិនគាំទ្រហ៊ុនសែនហើយហ៊ុនសែនក៏គាំទ្រចិនដែរហើយរុស្ស៊ីក៏ក៏ជាប៉ពុក្ររបស់ចិនបាទមាននៅក្នុងអាខាងថាគុំនេះប្លុកគុំនេះមានរុស្ស៊ីមានកូរ៉េខាងជើងមានចិនហើយមានប្រទេសអីមួយដែលឲ្យទីតាំងរបស់រុស្ស៊ីឈរជើងដើម្បីធ្វើសង្គ្រាមជាមួយអ៊ុយក្រែនណាបាទអញ្ចឹងប្រទេសទាំងនេះអឺដែលធ្វើឲ្យពិភពលោកនឹងគេចាប់អារម្មណ៍បញ្ហារំលោភសិទ្ធិមនុស្ស អ <Sit'd> <Ce navy> ៃហ៊ុនសែនហ្នឹងក៏ហៅថាដូចជាអឺមានព័ត៌មានមួយបែបប៉ុនយើងមិនបានដឹងច្បាស់ដែរបែបប៉ុនថាគ្រប់ត្រួតអ៊ុយក្រែនហ្នឹងទីបញ្ចប់ងាកចេញទៅលែងគ្រប់ត្រួតវិញណាបាទលែងគ្រប់ត្រួតវិញអាហ្នឹងជាយុទ្ធសាស្ត្រលោកហ៊ុនសែនដែរមួយទៀតលោកហ៊ុនសែនគាត់ថាគាត់នឹងមកសហរដ្ឋអាមេរិកឆាប់ឆាប់អញ្ចឹងគាត់ អើត្រូវតែគ្រប់គ្រងខាងអ្នកបជាបតៃហ <t theirrament. t -iffs> ើយដើម្បីយកចិត្តណាបើមិនចឹងទេគេអាចចូលទឹកដីគេទេណាបាទមានបងប្អូនយើងគាត់អាចចូលរួមមែនដែរគាត់ថាអឺឲ្យខាថាឲ្យចោតកោទុះចោដូចមិនមិនសមណាមិនសមបងប្អូនលោកកូនសែនគឺជាចោនៃតែគ្នារស់ទីដែរតែគ្នាអញ្ចឹងណាត្រូវតការពីចោហើយការពីចោរបស់គ្នាដោយមាននងល ্যাং ទៀតណាបាទមាននងល ্যাং គាត់ក៏ការពីតអ្នកអាក្រក់ហ្នឹងអ្នកដែលប្រព្រឹត្តផ្ទុយពី អឺអប្រជាបไตបតុយវិការយុតិធររបស់ពលរដ្ឋតែងតែមាននួនលាំងប្រឆាំងអញ្ចឹងអញ្ចឹងបាទអូខ្ញុំខ្ញុំសុំកែតម្រូវបន្តិចដោយសារបងប្អូនយើងគាត់បន្ថែមមែនតែកែតម្រូវនេះខ្ញុំសុំបន្ថែមព្រោះថា មានប <hablando> <s sensoryerek> ្រទេសមួយដែលដើរគ្រប់ត្រូលរុស្ស៊ីណាល <k San Francisco> ោកមើលបលមិនដ <ashi> ឹងថាមែនតែភូមិទ <sm opposite answer> ៀតគ <jähric> ឺបេឡារុស្សបេឡារុស្សអរគុណបាទបេឡារុស្សអូខេហ្នឹងឯងអញ្ចឹងបានថាអាហ្នឹងអាចគេឲ្យទីតាំងរបស់រុស្ស៊ីឈើជើងដាក់ហៅថាកងកម្លាំងឬផ្ដាប់អាវុធអីដើម្បីធ្វើសង្គ្រាមមួយអ៊ុយក្រានអញ្ចឹងបេឡារុស្សបាទបេឡារុស្សហ្នឹងក៏រងគ្រោះរាបញ្ហាទៅមុខទៀតហើយយើងមើលទៅប្រទេសដែលផ្ដាច់ការជំនួយការកុំានីសហ្នឹងលើភពលោកអញ្ចឹងនៅតាច់ណាបាទ ក្រៅពីហ្នឹងគឺទៅប្រជាបไตីការគ្រប់សិទ្ធិមនុស្សឲ្យមានហៅថាបោះឆ្នោតអីតែប្រទេសទាំងនោះគឺតែងតែបោះឆ្នោតគាត់បោះយកទៅបោះនេះឈ្មោះទៅបោះនេះពន្តែតាមពិតក្នុងចិត្តនឹងបេះដូងគេមានរបស់គេរួចហើយដោយកម្ពុជារដ្ឋថ្ងៃហ្នឹងកាល93មកគឺបោះឆ្នោតបានល្អតែម្ដង93ហ្នឹងបន្ទាប់មកគឺបោះឆ្នោតទាំងហៅថាដាបដូ ដាប់រុសបញ្ហាពពព័ន្ធនឹងការកកចបពពព័ន្ធនឹងការរុំលោបសិទ្ធិពលនោះការគម្រាមគំហែងជាចរានអញ្ចឹងបោះឆ្នោតដោយត្រឹមត្រូវយុទ្ធធម៌តលតែខៀនអង្គើហង្សាមានប្រជាតីឲ្យមានស្មារតីភាពគ្នាប៉ុន្តែឡើយយើងនៅរង់ចាំការបោះឆ្នោតក្រៅពី93មកគឺមានការព្រឹទ្ធផ្ទះនេះរហូតបោះឆ្នោតហើយមានបញ្ហាដោយសារការគ្រប់គ្រងការលួចបន្លំការកកចបមិនឯករាជ្យហ្នឹងហើយຖືឲ្យ អឺប្រទេសនីមួយៗផ្សេះប្រទេសកម្ពុជានឹងមានចំនួនរហូតមកដល់ថ្ងៃនេះនៅតែមានចំនួនឥឡូវយើងមើលការបោះឆ្នោតរាល់ដងពលរដ្ឋដដែលទុកចិត្តទេបាទអណ្ដាមានទំនប់ចិត្តដល់គេថាឆកចបទេកជបគឺជាក្រុមលួចចម្លាក់ឆ្នោតឲ្យហ៊ុនសែនបន្លំលាក់ឆ្នោតឲ្យរុនសែនរាល់តើលึกមានបងប្អូនជាងគាត់ខមមិនឈ្មោះអាអានខេគាត់ថានៅលើกระដាស់ធ្វើជាគ្រប់គ្រងប្រទេសអ៊ុយក្រែន តែនៅពីក្រៃខ្នងវិញខឹបខឹបទៅគាំទ្រប្រទេសរុស្ស៊ីព្រោះអីព្រោះអីអតីតៈគឺជាគេហៅថាអតីតៈគឺជាកូនចៅរបស់រុស្ស៊ីរួយស្រាច់បាត់ហើយហ្នឹងឯងច្បាស់ហើយគាត់និយាយត្រូវនៅខាងក្រដាស់អញ្ចឹងបញ្ចេញឲ្យដូចយើងនៅក្នុងប្រទេសកម្ពុជាបងប្អូនដោយក្នុងកម្ពុជាគឺសេរីផ្លាកប្រជារដ្ឋតៃសន្តិភាពប៉ុន្តែក្នុងចិត្តអត់មានសន្តិភាពអត់មានប្រជារដ្ឋតៃទេស umbai ថាកម្មកនាកាវើលគាត់ទាដើម្បីកៀបគាត់ទៅចាប់គាត់ដាក់គុក ចាប to ់គាត់ទៅដាក់ធ្វើ ਲੈ សចាត់តារិស័កឥឡូវនឹងបញ្ជូនគាត់ទៅចាត់តារិស័កដូចរ៉ោបរយនេះបាទអញ្ចឹងអាបញ្ហាទាំងនេះហើយដែលធ្វើឲ្យដែលពិភពលោកពិសេសប្រទេសបជាតៃគេមានការគេហៅថាគេមើលឃើញរហូតប៉ុន្តែគេនិយាយប្រាប់ឲ្យហ៊ុនសែនមិនថយក្រោយបាទប៉ុន្តែមានយន្តការមួយទេពាក់ព័ន្ធនឹងផ្លូវច្បាប់ទីមួយទីពីរពាក់ព័ន្ធនឹងឈប់ប្រារព្ធពិសារការទុត ប្រទេសម្ចាស់ហត្ថលេខីទាំង18ហើយមហាអំណាច5ហ្នឹងឥឡូវមហាអំណាចមួយពងពវណាអញ្ចឹងនៅសាល4នៅសាល4ហ្នឹងសូមធ្វើអាចវិធានការជះស្ដែងឈប់ប្រាវភាសាការទូតដល់សម័យនេះហើយដល់2022ឯវាវាហ៊ូណែណែនយខាងតែលួងលងមួយអែលតែត្រូវតែនិយាយការពិតនិយាយជះស្ដែងខ្លះដាក់ឲ្យចំចំខ្លះដើម្បីឲ្យថយក្រោយបើមិនថយទៅចាត់វិធានការតែម្ដងព្រោះយើងមើលតែបើសិនជា ជួនប្រជាហើយនឹងជួនកុម្មុយនីសហ្នឹងបើមិនប្រើវិធានការចាក់ស្ដែងឲ្យខ្លាំងខ្លាំងទេអត់ទៅទេអត់ថយទេនៅរដ្ឋទេបាទមិនតិចអូសបន្លាយអូសអូសដូចហ៊ុនសែនហ្នឹងរង់លើកតែហ៊ុនសែនធ្វើអីក៏ដោយនៅមើតាសហគមន៍អន្តរជាតិទេបាទបាទសន្សារដ្ឋអាមេរិកដាក់គេហៅថារឹតមិនតឹងខ្ចៅចូលតិចហ៊ុនសែនថយបើអត់រឹតទេឥឡូវពធូពធូ ហ៊ុនសែនម <no> <theionen> ានឱកាសទៀត5ឆ្នា no ំទៀតណាគ <ps2> េម <Homer throat> ុនចាត <mucha> ់វិធានការដាក់បញ្ជីខ្មៅដាក់តនកម្មអីផ្សេងៗហ៊ុនសែនចាប់ផ្ដើមថយត្រឹងឥឡូវនេះអាចមានអីហ៊ុនសែនទៅទៀតឯងតាហ៊ាននេះណាអញ្ចឹងច្រកហ៊ុនសែនគឺជាច្រកហៅថាកាន់តប្រហើនហ៊ុនសែនតែនិយាយថាប្រហើនឥឡូវហ៊ុនសែនក៏ប្រហើនដែរអញ្ចឹងបើសិនជាសហគមន៍អន្តរជាតិពិសេសសហរដ្ឋអាមេរិករឹកចៅឲ្យតាំងឲ្យដាក់ឲ្យចំគោលដៅហ្នឹង កុំវាយបច្ឆិមឈៀងកុំវាយកាទូតនិយាយភាសាកាទូតអាចបានផលទេជាមួយជួនប្រាច់កាទាល់តែនិយាយជាក់ស្ដែងទាល់តែប្រើវិធីសាស្ត្រកាកដៅទើបទើបដើរតាមកន្លងណាបើអញ្ចឹងទៅទៅកន្លងឯងនៅតែមិនឲ្យលើរងរងចាំរងចាំ5ឆ្នាំឲ្យចិត្តដល់បោះឆ្នោតអនាគតឃុំសង្កាត់ ៥៥ معنات ាអញ្ចឹង معنات នៅនៅប្រើភាសាការទូតលួងលោមបានតិចទេព្រះហ៊ុនសែនអត់គោរពសិទ្ធិមនុស្សអត់គោរពប្រជាតៃអត់មានសន្តិភាពទេគឺរំលោភសិទ្ធិមនុស្សទាំងអស់បាទរដ្ឋថ្ងៃអញ្ចឹងពលរដ្ឋខ្មែរអ្នកខ្លះថាប្រទេសកម្ពុជាមានសន្តិភាពហើយបើមានសន្តិភាពមែនមិនមែនពលខ្ញុំមកដល់សាររដ្ឋអាមេរិកទេបាទ គឺដល់ចំនួននេះហើយនៅតែមានជួនភេរខ្លួនមកដល់សាររដ្ឋអាមេរិកនៅប្រទេសផ្សេងផ្សេងទៀតបងប្អូនច្បាស់បាទចាំមកច្បាស់ថាបើសិនជាមានបជាផ្ទៃនិងសន្តិភាពពិតប្រាកដនៅកម្ពុជាពលខ្ញុំមិនមិនមិនមកដល់ទឹកដីសាររដ្ឋអាមេរិកទេអញ្ចឹងគ្រាន់តែបញ្ជាក់ប៉ុណ្ណឹងឲ្យអ្នកដែលគ្រប់គ្រងហ៊ុនសែនທາງកម្ពុជាមានសន្តិភាពហើយអញ្ចឹងបងប្អូនទៅវិញចាទៅជាមួយហ៊ុនសែននៅសន្តិភាពជាមួយហ៊ុនសែនទៅប៉ុន្តែសម្រាប់ពលខ្ញុំមើលឃើញហើយបជាពលរដ្ឋ ជាងមួយនគរគេមើលឃើញថាគ្មានសន្តិភាពគ្មានប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាទេព្រោះរាល់ថ្ងៃមនុស្សចាក់ចេញពីជ្រុកកํานាតច្រៅណាស់ទាំងការងារទាំងនយោបាយទាំងផ្សេងៗគៀបសង្កត់ធ្វើទុកបុកម្នេញប្រជាពលរដ្ឋมันខុសពី3ឆ្នាំ8ខែ20ថ្ងៃទេអញ្ចឹងការពិចារណ75មក70មកដល់75រហូតមកដល់ឥឡូវនេះมันខុសគ្នាទេបងប្អូន មិនខောက်គ្នាទេគ្រាន់តែរូបភាពពីកាលពីមុនគេសម្លាប់ដោយផ្ទាល់ចឹងណាតែឥឡូវគេសម្លាប់ដោយប្រយោលអ្នកខ្លះផ្ទាល់សម្លាប់ដោយជាសកម្មជនបកសង្គ្រោះជាតិកន្លងមកនេះចឹងសម្លាប់សុនខុនផ្ទាល់ណាចឹងហើយអ្នកផ្សេងផ្សេងទៀតនឹកក ෑම លៃម៉ាកណូទៀតចឹងមានបញ្ហាទៅនេះហើយមួយទៀតសម្លាប់ពលរដ្ឋខ្មែរទាំងនោះដោយដោយប្រើអំពើមួយដែលថា យោរូបភាពប្រជាតៃដាក់មុខប៉ុន្តែចរិតខ្មែរក្រហមណាស់ដែរឥឡូវយើងមើលទៅបងប្អូនសំបីគណៈបកនយោបាយនៅក្នុងប្រទេសកម្ពុជាដែលលោកហ៊ុនសែនលើកឡើងថាឲ្យគេជួបជុំគ្នាទៅឲ្យគេប្រជុំឲ្យគេលើកស្លាកបកណាលើកស្លាកទៅនោះបានបកសេងក៏លើកបានដែរសូម្បីតែឥឡូវមានរាល់ថ្ងៃដូចជាបកភ្លើងទីនថ្មីថ្មីនេះផ្ដួលផ្លាក មក plan ផ្ល <that> ាក <that> ់គ <that> េដ <that> ើរគម្រ <that> ាមកំហែងដើរថតគេតាមតាមកន្លែងដែលគេចង់ជុំជុំគ្នាគណៈប៉នយោបាយណាអញ្ចឹងហ៊ុនសែនបាទស្វាកុមបងហច្ឆាយផងបាទបាទសុស្ដីបងឆាយបាទហើយអញ្ចឹងបងប្អូនគិតមើលតើបើសិនជាហ៊ុនសែននិយាយដូចច្រឡកហ៊ុនសែនមែនណាពលរដ្ឋខ្មែរមិនដឹងជាស្វ័យចិត្តយ៉ាងណាទេប៉ុន្តែនិយាយផ្ទុយហ៊ុនសែនថាបើកឱកាសឲ្យគណៈប៉នយោបាយ ដែលមានចុះបញ្ជីរួចហើយឲ្យធ្វើសកម្មភាពនយោបាយបានគ្រប់គណៈបកនយោបាយបើគណៈបពាជីវជនទៅខូសនាទៅនឹងបានគណៈបផ្សេងក៏ទៅខូសនាបានហើយគណៈបហ៊ុនសែនលើកស្លាកទៅណាបានគណៈបផ្សេងក៏លើកបានតែវាផ្ទុយវាផ្ទុយពីការនិយាយរបស់លោកហ៊ុនសែនរាល់ថ្ងៃនេះអញ្ចឹងបងប្អូនគិតមើលទៅនិយាយចរិតគាត់និយាយឲ្យនឹងការអនុវត្តវាខុសគ្នានិយាយផ្សេងតែការអនុវត្តផ្សេង នយ័យທາງប្រជាពត័យសន្តិភាពប៉ុន្តែច្រកពលពត័យសម្រាប់ពលរដ្ឋខ្មែរឯងដែរហើយបង្ខំប្រជាពលរដ្ឋខ្លួនឯងឲ្យធ្វើប្រព្រឹត្តអំពើប្រេះផ្សះពាក់ព័ន្ធនឹងបញ្ហាសង្គមសប្តាហ៍ថ្ងៃនេះប្រជាពលរដ្ឋខ្មែរវល់ហើយវល់យ៉ាងម៉េចបើហ៊ុនសែនថាទៅជើងប៉ុន្តែគាត់អនុវត្តត្បូងហ៎ហ៊ុនសែនថាកម្ពុជាអត់មានក្រៀងញៀនសត្វតែក្រៀងញៀនបាទ កម្ពុជាត្រូវការពៀបប្រៃការពៀសមត្ថធមជាតិអាលីអស់អាលេងវាផ្ទុយនិយាយផ្ទុយអញ្ចឹងបងប្អូនជឿចិត្តខ្មែរយើងគិតមើលទៅបើប្រទេសប្រជាតៃប៉ាត់ប្រកាសគេមិនហ្មែនធ្វើតុផ្ទុយទៀតទេហើយច្បាប់រដ្ឋធម្មនុញ្ញក៏ចែងដែរហើយយើងមើលមិនត្រីរាជការជាមិនត្រីឯករាជសាធារណៈបំរើគ្រប់គណៈបកនយោបាយបំរើប្រជាពលរដ្ឋតែឥឡូវផ្ទុយបើអ្នកណាគមត្របកប្រឆាំង មន្ត្រីរាជការត្រូវបានគេដកចោលហើយបាទបើអ្នកណាដែរគ្រប់ត្រួតហ៊ុនសែនហ៎លើកទូលតបយ៉ាងម៉េចចាស់ម៉េចក៏ដោយមន្ត្រីរាជការចាស់ម៉េចក៏អត់ទៅនេះតែបើសិនជាគ្រប់ត្រួតប៉ផ្សេងគឺគេកំចាត់គេចោលហើយដោយគ្រូបរិញ្ញាឯនេះគ្រប់ត្រួតប៉ប្រឆាំងប៉ផ្សេងឯនេះត្រូវដកគេដកតំណែងដកតួនាទីគេធ្វើថាចោតគេឋានឯងប៉នេះប៉នោះហើយចុះខ្លួនឯងមន្ត្រីរាជការទៅគ្រប់ត្រួតគណៈបពាជាជនមិនចោលផងនេះណា គ្រូបង្រៀន class ហ្នឹងហាមគេបတ်សិទ្ធមិនអោយនិយាយនយោបាយនៅក្នុងសាលារៀនទេប៉ុន្តែគ្រូខ្លួនឯងហ្នឹងចូលគណៈបព្វជិជនតើគណៈបព្វជិជនមិនហ្មត់នយោបាយនេះអីអញ្ចឹងមានលិខិតថាកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនគឺយក ಮಂತ್ರಿ រដ្ឋាភិបាលជាចំណាប់ខ្មាំងរបស់គណៈបព្វជិជនយក ಮಂತ್ರಿ រដ្ឋាភិបាលជាចំណាប់ខ្មាំងរបស់ប្រកុលហ៊ុនប្រកុលហ៊ុនអញ្ចឹងបងប្អូនជឿចិត្តខ្មែរយើងមើលឲ្យច្បាស់ហើយ ហើយយើងឈប់ខ្លាចពីពេលហ្នឹងតើបើសិនជាលោកហ៊ុនសែនចង់និយាយថាម៉េចយើងចាំមើលទាំងអស់គ្នាហើយកុំຕົកយូរបាទຕົកយូរបងប្អូននឹងចាញ់ប่าហ៊ុនសែនទៀតព្រោះពេលខាងមុខហ្នឹងនឹងរើសំឡេងឆ្នោតទៀតហើយព្រោះបោះឆ្នោតនៅថ្ងៃទី5ខែ6 2022ខាងមុខហ្នឹងជិតហើយឥឡូវនេះខែ3ខែ3ថ្ងៃ8ទៀតហ่ะអញ្ចឹងនៅចិត្តពេលខាងមុខអញ្ចឹងក្រុមលោកហ៊ុនសែននេះហ៊ុនសែន គេអាចនឹងយោរនមត្រីនៅក្នុងតំណែងគេទៅឲ្យខូសនានយោបាយទេប៉ុន្តែតំណែងរីអីបានប៉ុន្តែនយោរនមត្រីគេឲ្យមានក្នុងច្បាប់ហ្នឹងប៉ុន្តែហ៊ុនសែនដាល់ធ្វើពីឥឡូវហើយណាសុំបីឥឡូវហ្នឹងគេដើរទៅសំពោធនេះសំពោធនោះហើយឥឡូវទៅប្រកាសតែស្អីសមាគមអីនៅតំបូងក្រុមមកពពាន់នឹងចិនអឺស្អីគេគេរៀបចំពីម្សិលមិញហ្នឹងណាឥឡូវហ៊ុនសែនដាល់ធ្វើអញ្ចឹង ក្របទាំងអស់មុនបោះឆ្នោតដែលមុនដែលគេបិទខោសនាបោះឆ្នោតណាអញ្ចឹងនយោបាយរដ្ឋមន្ត្រីនេះជិរឹកអត់ជិះគេហៅថាអត់គោរពគោលការណ៍ប្រជាតៃទេខ្លួនឯងជានយោបាយរដ្ឋមន្ត្រីចង់និយាយអីតាមចិត្តតែពលរដ្ឋធ្វើឲ្យបានប៉ុន្តែនៅក្នុងច្បាប់គេសរសេរច្បាស់ណាពលរដ្ឋមានសិទ្ធមានសិទ្ធស្មើគ្នាចំពោះមុខច្បាប់មិនមែនជានយោបាយរដ្ឋមន្ត្រីមិនមែនតំណាងរាស្ត្រមិនមែនជាវាយខែទេអញ្ចឹងមានសិទ្ធស្មើគ្នា មានសិទ្ធនិយាយស្ដីមានសិទ្ធចូល room នេះផ្សេងផ្សេងស្មាគ្នាប៉ុន្តែលោកហ៊ុនសែនអត់យកទេផ្ទុយយកផ្ទុយបងប្អូនជឿចិត្តខ្មែរយកច្បាប់ដែលទៅបំរើរាទៅយកដាក់ខ្លួនឯងឲ្យរាបំរើហ៊ុនសែនវិញរាល់ថ្ងៃនេះអញ្ចឹងរដ្ឋធម្មនុញ្ញបានចែងឲ្យបជាតែក៏បានបញ្ជាក់ច្បាស់ដែរអ្នកឯងបានស្លឹកឆ្នោតពីពលរដ្ឋពលរដ្ឋជាម្ចាស់អ្នកឯងជាអ្នកបំរើប៉ុន្តែឥឡូវមើលទៅមើលម្ចាស់នឹងអ្នកបំរើទៅម្ចាស់ ម្ចាស់លាហេមលាហាមគ្មានផ្ទះសំိုင်းនៅតែអ្នកបំរើជីះឡានរອບសពជីះឡានមានផ្ទះវិឡាត្រឹមត្រូវការដៃការជើងនៅពេលឡើងវេទិកាម្ដងម្ដងហើយអ្នកបំរើនមកខេងភិសគ្មានទេពេលដែលគេទៅចែកអំណាចឲ្យឲ្យឲ្យម្ចាស់ណាម្ចាស់ទៅយកអំណាចពីអ្នកបំរើប៉ុន្តែគេគេយកធ្លូនគេជាម្ចាស់ពជាពរត់ជាអ្នកបំរើគេវិញឥឡូវនេះវាផ្ទុយបងប្អូនអញ្ចឹងវាផ្ទុយនឹងហើយដែលធ្វើឲ្យប្រទេសកម្ពុជា កាន់តែបាត់បង់ធ្វើប្រទេសកម្ពុជាអស់សិទ្ធិសេរីភាពហើយយុទ្ធសិទ្ធិធរក៏នៅមាត់ហ៊ុនសែនហ៊ុនសែនជិះអ្នកបម្រើយើងសោះហ្នឹងប៉ុន្តែយកច្បាប់ហ្នឹងមកថាគេជាម្ចាស់ពលរដ្ឋជាអ្នកបម្រើហើយច្បាប់ទាំងអស់គឺហ៊ុនសែនជាអ្នកចេញនីតិមត់របស់លោកហ៊ុនសែនអញ្ចឹងច្បាប់ពលរដ្ឋធម្មនុញ្ញនីតិបញ្ញត្តិប្រតិបត្តិតុលាការត្រូវហ៊ុនសែនយកទាំងអស់ហ្នឹងអញ្ចឹងបានជាប្រទេសកម្ពុជាយើងកាន់តែធ្ងន់នៃច្បាប់ផង បញ្ហាសង្គមផងបញ្ហារំលោភសិទ្ធិមនុស្សក៏ដូចជាបញ្ហាសិទ្ធិសេរីភាពអីផ្សេងផ្សេងត្រូវបានហ៊ុនសែនយកទៅតែអស់លីងយកទៅទុកតែហ៊ុនសែនម្នាក់ឯងទេសូមបីតែពួររដ្ឋដែលមានសិទ្ធិយាយស្រីជូបជុំអីគឺឡើងឲ្យអស់ហើយណាគឺយកមកចោតថាកូវីដ19ហើយចុះក្រុមហ៊ុនសែនទៅជប់លៀងទៅចូលរួមឲ្យគ្នាពីរមួយប្រហែលថ្ងៃមុនខាងក្រមរបាល ពលករដែលគេថាអត់ប្រយោជន៍ទៅចូលរួមមនុស្សក្រ្ក្ដីចូលរួមក្នុងបកគេណាបន្លំបន្លំខ្លួនទៅចេះចូលជាមួយហ៊ុនសែនណាណាអញ្ចឹងហ៊ុនសែនឲ្យនឹងបកប្រជាជននឹងលើកណាដូចលើកណាដែរមុនបោះឆ្នោតគឺតាំងតែប្រកកោះថាបកផ្សេងចូលរួមផ្សេងបកប្រចាំផ្សេងបកសង្គ្រោះជាតិចូលរួមគណៈបកប្រជាជនចាស់ណាប៉ុន្តែមករាប់ស្លឹកឆ្នោតបងប្អូននឹងមិនហីរាប់ស្លឹកឆ្នោតណាអ្នក អានតែចូល room គេនឹងវាមាននេះណាវាបោះឲ្យសង្គ្រោះជាតិតាដែលអញ្ចឹងផ្លឹងទីនខាងមុខនឹងដូចគ្នាបងប្អូនអញ្ចឹងក្រុមលោកហ៊ុនសែនកំពុងតែភ័យអាបញ្ហានឹងដែរព្រោះអํานាយចែកចង់ក្រហើយលុយលក់ជាតិលក់អីយកទៅចែកបានបន្តិចបន្តួចឲ្យពលរដ្ឋហើយពលរដ្ឋហូបទៅ5ឆ្នាំកាមួយស្រងមួយចេញក្ចប់ហូប5ឆ្នាំទៅអញ្ចឹងមានន័យថាលោកហ៊ុនសែនបានបោកពលរដ្ឋខ្លួនឯងធ្វើឲ្យ អឺប្រទេសកម្ពុជាយើងកាន់តែស្អុយទៅស្អុយទៅស្អុយទី1រំលោភសិទ្ធិមនុស្សស្អុយទី2អាលុយចំណួយរបស់គេអត់ដឹងស្អីទេយកទៅដាក់កប៉ាល់ខ្លួនឯងអស់អលីងហើយបញ្ហាទាំងនេះអាចធ្វើឲ្យប្រទេសជាតិធ្វើឲ្យអ្នកចំណួយឥឡូវគេចង់គេចង់នេះដែរអ្នកចំណួយខាងកម្ពុជាខ្ចីកានតែច្រើនប៉ុន្តែបំលន់វាន់កោប៉ុន្តែអត់មានអីសោះទេហើយដល់ពេលហើយហ៊ុនសែននឹងឆ្លើយតាមិចបងប្អូន គាត់ឆ្លើយថាមិនដឹងទេលុយហ្នឹងយកទៅធ្វើអីអស់ហើយយើងមើលគិតមិនមិនយើងហ៊ុនសែនមិនទៅទូក៏ត្រូវដែរដូចពាក់ពាន់ហ្នឹងអាគេថានោមគ្រឿងជាតិគីមីចូលណាបងប្អូននោមជាតិគីមីចូលហ៊ុនសែននិយាយមិនខ្ចថាស្អីស្អីបន្តុះតោសតោសតរដ្ឋថាវិបាលចុះខ្លួនឯងមកដឹងមានជាតិគីមីទៅតែងស៊ីទៅអីណែហើយអញ្ចឹងឥឡូវពីណាแนะនោមចូលហ่าដោយគ្រឿងញៀនយុវជនឥឡូវហ្នឹង អពរិតគ្រឿងងៀនវាច្រើនជាងការសិក្សាការរៀនសូត្រចឹងសង្គមលោកហ៊ុនសែនដឹកនាំឲ្យមនុស្សនឹងលែងដឹងអីទាំងអស់មកសូម្បីតែប្រពៃណីទំនៀមទម្លាប់ខ្មែរក៏លែងមានឲ្យបង្កើតប្រតិការជាច្រើនលុបបំបត្តិនៃបញ្ហាល្អៗជាច្រើនចឹងបង្កើតអាក្រក់ឥឡូវកម្ពុជាគ្រឿងងៀនគ្រឿងសវងធ្វើអំពើប្រទេសប្រាសគ្រប់បែបយ៉ាងធ្វើឲ្យពលរដ្ឋលែងដឹងអីទាំងអស់ធ្វើឲ្យពលរដ្ឋខ្លាច ពលរដ្ឋឡើងចောင်းហ៊ាននិយាយឥឡូវជួមមុខគ្នាហើយហ៊ាននិយាយវាខ្លាំងចុះគូមុខគ្នាដូចជំនាន់ពលពតដូចចាស់ចាស់ក៏លើកឡើងណាគេគេគូមុខឲ្យថាជួយជួយជនចាស់ប្រជាជនថ្មីណាឥឡូវដូចគ្នាហ៊ុនសែនធ្វើអញ្ចឹងអ្នកណាគ្រប់តរក្រៅពីប៉ាក់ខ្លួនឯងថាជាសត្រូវរបស់គាត់ហ្នឹងអ្នកណាគ្រប់តរខ្លួនឯងជាសត្រូវតាប៉ិតសង្គមវិទ្យាតៃអត់មានជាសត្រូវទេខ្មែរតែមួយបាទខ្មែរតែមួយហើយបើសិនជាយើង អរលោកហ៊ុនសែននៅតែបន្តការប្រតិការដដាលដដាលអ៊ីចេះធ្វើឲ្យយើងទាំងអគ្នានឹងມືមុខគ្នាឡើងចាំហើយតិចទៀតបងប្អូនឡើងស្កល់បងប្អូនដោយ3ឆ្នាំ8ខែ2ថ្ងៃសតើតែនៅតែនៅថ្ងៃឲ្យสมัครមិត្តអូវสมัครមិត្តម៉ែสมัครមិត្តបងទេរាល់ថ្ងៃហ៊ុនសែននៅដូចគ្នាអ៊ីចឹងបងប្អូនគូមុខដូចគ្នាហ្នឹងដូចខ្ញុំដូចឈុនវៀនអ៊ីចឹងមានយើងនៅសង្គ្រោះជាតិមានបងប្អូនគណៈប្រជាជនថាអ្ហែងក៏ត្រូវជាមួយពួកខាងនោះពួកគទៀមឯង ពូអត់ទៀមក្រៅច្បាប់ទេហ្អាយតែត្រូវគឺហ្អាយជួនទៅទៀមដែរអញ្ចឹងមានន័យថាលោកហ៊ុនសែនបង្កើតព្រឹត្តិការឲ្យខ្មែរហ្នឹងស្អប់គ្នាឲ្យខ្មែរបងប្អូនហ្នឹងលែងស្រឡាញ់គ្នាអញ្ចឹងມັນជាហៅថាខ្មែរយើងហ្នឹងអស់ការសាមគ្គីគ្នានេះបញ្ហាទៅហ្នឹងអញ្ចឹងយើងមើលទៅអតីតកាលបើយើងមិនបានសាមគ្គីគ្នាមិនបានសាងអង្គរវត្តទេអង្គរវត្តហ្នឹងគឺសាងឲតបានហ្មងប៉ុន្តែដោយខ្មែរកាលចំនួននោះ ចេះតាមគីគ្នាចេះជួយគ្នាចេះឈឺឆ្អើដឹងសុកទុកគ្នាណាតែឥឡូវអ당សុកទុកទេក្បាលនានាសក់នៅនឹងមកក្រមហ៊ុនសែននេះបង្កើតឲ្យបញ្ហាហ្នឹងធ្វើឲ្យប្រទេសកម្ពុជាវល់ទាំងអស់ហ្មងឥឡូវបងប្អូននៅក្នុងភូមិនេះក៏ឡើងរាប់អានគ្នាឡើងមើលមុខគ្នាសំបីតែសាច់ឈាមបងប្អូនហ្នឹងតាប៉ះផ្សេងគ្នាហ៊ុនសែនប umbai ហើយអញ្ចឹងជាយុទ្ធសាស្ត្រមួយដែលធ្វើឲ្យយួនមានឱកាសធ្វើឲ្យបរទេសឈ្លានពានខ្មែរបាន ខ្មែរបាត់ការសាមគ្គីខ្មែរបាត់ការជួយគ្នាការពីអតីតកាលការពីអតីតកាលជួយគ្នាណាឥឡូវអត់ជួយទេបញ្ហាទៅនេះចែកដាច់ចែកដាច់ពីគ្នាតែម្ដងអញ្ចឹងបងប្អូនជឿចិត្តខ្មែរខ្ញុំចូលរួមទៅចែកប៉ុណ្ណឹងឲ្យយុវជនវៀនម្ដងបាទបាទអរគុណលោកម៉ៃបុលច្រើនមែនទេដែលបានបកស្រាយយ៉ាងបកបាយហើយក៏ដូចជាចូលរួមមកទីជបុលនៅថ្ងៃនេះហើយមានបងប្អូនយើងចូលរួមជាបន្តបន្ទោខ្ញុំអានខ្ញុំដេសាតែយើងចង់ អន្តរព័ត៌មានដោយសារព័ត៌មាននឹងចូលរួមក៏ចង់ឲ្យអានឈ្មោះគាត់ដែរអញ្ចឹងណាមានសុស្ដីបងសេរីជូតដែលទៅដល់ប្រទេសកាណាដាហើយហើយគេហៅជាបានដីសក់ឬក៏គេហៅថាជួបជុំក្រុមគ្រួសារនៅលើទឹកដីមានសេរីភៀបហើយនឹងគីសុភ័ក្រអរគុណបងប្អូននាយបានល្អហើយប៊ូនីងបាទសានាលីក៏សូមសេចក្ដីសួស្ដីចំណត់ខ្មែរអង្គរនួនស្រីក៏សូមសេចក្ដីសួស្ដីសេតសខនសុស្ដីផងដែរ អីមានស៊ូសាតកសុំជេរាបសួរបាទថ្មែអង្គរកសុំជេរាបសួរហើយដូចជាភាសាអីភាសាភាសាបារាំងបាទហើយមានបងប្អូនយើងចិត្តច្រើនបន្ថែមទៀតដែលប្រកួតបានចូលរួមជាបន្តបន្ទាប់អញ្ចឹងខ្ញុំសូមបន្ត ពីបងប្អូនមើលបន្តិចឯពាក់ព័ន្ធទៅនឹងរឿងដែលលោកខុនសែតនឹងក៏ទើបបីជាយើងមើលឃើញថាគាត់ថាមានអ្នកគ្រប់ត្រូលច្រើនហើយមានអ្នកចូលរួមចុះចូលជាមួយនឹងគណៈបកជួនច្រើនប៉ុន្តែអ្វីដែលយើងមើលឃើញភាពជាក់ស្ដែងអ្វីដែលយើងមើលឃើញភាពជាក់ស្ដែងបងប្អូនឃើញគ្រាន់តែផ្លាកគណៈបកភ្លើងទីនមួយមិនទាន់បាន2ម៉ែត្រផង1.4ជ្រុងបងប្អូន1.4ជ្រុងដាក់នៅក្បែរថ្នល់ក៏ត្រូវបានគេលួចទៅកាប់ទៅលួចទៅបំផ្លាញអញ្ចឹងអានេះជាចំណុចដ៏តូចមួយ បងបងប្អូនជឿថាតើគណបកប្រជាជនពិតជាខ្លាំងមែនឬក៏យ៉ាងម៉េចគណបកប្រជាជនខ្លាំងចំពោះតែអាវុធខ្លាំងចំពោះតែការប្រើប្រាស់នៅអង្គភើហឹងសាខ្លាំងចំពោះតែការតិចទេប៉ុន្តែបើវិជាប្រយោជន៍គណបកប្រជាជនសេរ៉ូបងបងសេរ៉ូដោយសារតែការបើបើយើងមើលឲ្យបើទូលំទូលាយបើយើងមើលបើយើងមើលទូលំទូលាយអូគណបកប្រជាជនត្នាក៏គណបកប្រជាជនដែរ មានគណៈបពវជនច្រើនណាស់ប៉ុន្តែបើយើងឲ្យមើលឲ្យស៊ីជ្រៅបើយើងមើលឲ្យស៊ីជ្រៅគណៈបពវជនជាគណៈ១ដកខសោយបំផុតខសោយខាងប្រជាប្រយិទ្ធិខសោយខាងការគ្រប់គ្រងដោយចេញពីចិត្តរបស់អ្នកគ្រប់គ្រងវិស័យគឺប្រជារដ្ឋខ្មែរបើមិនជាគណៈបពវជនខ្លាំងមែនមិនមែនទៅកាប់ផ្លាក់គណៈភ្លើងទានដែលទៅទៅនៅបង្កើតគេថាថាទៅនៅមានសកម្មជនប្រហែលជា2ខែមុនហ្នឹង តពីខែហ្នឹងគណៈបពុជន៍មិនជាង50ឆ្នាំមកហើយ50ឆ្នាំហើយនឹង2ខែខកគ្នាបណ្ណាបងប្អូនខកគ្នាឆ្ងាយមែនទែនអញ្ចឹងបាទនេះថាចំណុចដល់រាសោបគណៈបពរបរយគណៈបរបរបសិបប៉ុន្តែអត់ដែរ បាទអត់ដែលអត់ដែលមានគណៈប Ạ អវិជនទៅរោរឿងហ្នឹងអត់មានគណៈប Ạ អវិជនទៅរោរឿងឬគណៈប Ạ អវិជនទៅទិញទៅសំឡတ်ទៅបុកលុកឬក៏ទៅបោកដាក់លុយដើម្បី come ឲ្យចូលរួមមួយគណៈប Ạ ភ្លើងគណៈប Ạ នឹងទេអត់ទេបន្តែបើគណៈប Ạ ភ្លើងទៀនចេញពឹបមកបងប្អូនចេញជារੂករាងដែលមានលក្ខណៈកាហថាអ្នកចូលរួមខុសតាជាសកម្មជនរបស់គណៈប Ạ សង្គ្រោះជាតិដល់ពេលអញ្ចឹងទៅគេនឹងថាអូ biet គេថាលោកហ៊ុនសែនឬកណបពវជុនដឹងថាអូសកម្មជនរបស់គណៈបកសង្គ្រោះជាតិគឺនៅភ្លើងទៀនទាំងអស់នៅភ្លើងទៀនទាំងអស់ដូច្នេះហើយបានគេដឹងយ៉ាងច្បាស់លោកហ៊ុនសែនដឹងទាំងលោកហ៊ុនសែនទាំងកូនចៅទាំងបរិវារនឹងក៏ដឹងថាអូភ្លើងទៀននឹងមិនមែនជាគណៈបកដែលបង្កើតថ្មីទេមិនមែនជាគណៈបកបង្កើតថ្មីទេជាគោលដៅនោះគឺជាគណៈបកដើមគណនេតរបស់សង្គ្រោះជាតិ តាមកំណត់របស់សង្គ្រោះជាតិអញ្ចឹងដឹងច្បាស់ណាស់អញ្ចឹងនៅពេលដែលសង្គ្រោះជាតិអត់មានវត្តមានឆោចឈ្មោះបោះចណោតនៅក្នុងប្រទេសកម្ពុជានៅពេលនេះអញ្ចឹងមានតែគណៈប៉ះភ្លើងទៀនដែលដែលសកម្មជនក៏ដូចជាអ្នកគ្រប់គ្រងគណៈប៉ះភ្លើងទៀនសម្រក់ទៅគណៈប៉ះសង្គ្រោះជាតិសម្រក់ទៅភ្លើងទៀនអញ្ចឹងមកន័យថាជាចម្រោកមួយជាចម្រោកមួយដល់ខាងនៅនៅភ្លើងទៀនអញ្ចឹងខ្លួនសែនដឹងថា ហើយតែមានគណៈបកណាដែលហ៊ានប្រឆាំងជាមួយនឹងគណៈបកប្រជាជនគឺប្រជាពរដ្ឋគ្រប់ត្រួតឲ្យ ជាប្រវត្តគាំទ្រហើយអញ្ចឹងអត់មានគណៈបកដែលកាហាថាអណេបអណោបឬគណៈបកលើកដៃលើកជើងហ៊ុនសែនទេអញ្ចឹងបើមានគណៈបកលើកដៃលើកជើងហ៊ុនសែនអញ្ចឹងជាប្រវត្តអត់ខ្វល់ទេហើយហ៊ុនសែនក៏អត់ខ្វល់ដែរហើយបើកើតប្រហែលកើតទៅហើយចង់ធ្វើអីធ្វើទៅប៉ុន្តែរុកផ្លាក់គណៈបកភ្លើងទៀនមួយនេះហាក់បីដូចជាលោកហ៊ុនសែនប្រួយបរំខ្លាំងមែនទេសម្បិតតែសកម្មជនមូលដ្ឋានទៅសំឡត់គ្នាមិនអោយចូលជាសមាជិករបស់គណៈបកភ្លើងទៀនមិនអោយគ្នាចូលជា បាយកភិបឈោឈ្មោះកណាប៉ភ្លើងទៀនហងបាមជ្ឈិរបងប្អូនទើសួរទៅក្របខេតកងទាំងអស់ទាំងស្វ័យរៀងទាំងខេតកដាលទាំងទាំងទិរិទ្ធនីភ្នំពេញមើខេតណាដែលរៀបបាយកភិបក្រោយគេ គឺបានន័យថាកម្លែងនឹងគឺគឺពោពេញទៅដោយកណ្ដាបកប្រជាជនទៅរោរឿងបុករុកអត់ហ៊ានឲ្យឲ្យចូលឯងអញ្ចឹងបានន័យថាកណ្ដាបកប្រជាជនកំពុងតែខ្សោយខាងអ្នកគ្រប់គ្រងបើមិនតែកណ្ដាបកប្រជាជនខ្លាំងដូចខ្ញុំលើកឡើងអញ្ចឹងបើមិនទេកណ្ដាបកប្រជាជនខ្លាំងពេញប្រកបតា អាយអ្នកណាចង់បង្កើតគណៈបកចង់ប្រឆាំងមិនឯងប្រឆាំងទៅអត់ខ្វល់ទេព្រោះមានអ្នកគ្រប់គ្រងពីទឹកប្រកាសប៉ុន្តែលោកកូនសានហើយគណៈបកប្រជិនសតតែជាគណៈបកអត់សតតែជាអ្នកគ្រប់គ្រងដែលកើតចេញអំពីការតែងទឹកចាត់ការតែងទឹកចាត់ជួនកាលយើងមើលកលឆ្នាំ2017ទៅទឹកចាត់របស់ពាជ្ជាប្រដ្ឋទីញយកទឹកលុយទៅទីញបានប៉ុន្តែដល់បោះឆ្នោតពាជ្ជាប្រដ្ឋអត់អោយកាហាថាទឹកចាត់របស់គាត់ទៅហ៊ុនសែនវិញទេគាត់អោយទឹកចាត់ទៅខាងគណៈបក អង្គគរួចទៀតគេទទួលដល់ពេលឆ្នាំ2010វិញគណៈបកគជិះគណៈបពវជនស្ទើតែគេហ่าតាទូទាំងប្រទេសណាទូទាំងប្រទេសជាពាក្យកដាលទៅកអញ្ចឹងមិនមែនធម្មតាទេអានេះគេចំណុចដែលលោកគុនសែនរោរឿងគណៈបកភ្លឹងទៀតបើគណៈបក អើភ្លើងទៀនចេញមកបែបគេហៅថារណបគណៈបកប្រជាជនយើងវាអត់ខ្វល់ទេប៉ុន្តែគណៈបកភ្លើងទៀនជាគណៈបកដើមរបស់គណៈបកអឺអង្គក្រូជិតបានឲ្យថាកាលពីមុនជាគណៈបកសំរងស៊ីអញ្ចឹងដល់ពេលគណៈបកសំរងស៊ីហ្នឹងគឺអឺបង្រួបបង្រួមគ្នាជាមួយនឹងគណៈបកអឺសិទ្ធិមនុស្សคล้ายជាគណៈបកអង្គក្រូជិតអញ្ចឹងគណៈបកសំរងស៊ីហ្នឹងគឺដូចឈ្មោះពីគណៈបកសំរងស៊ីទៅជាគណៈបកភ្លើងទៀនអញ្ចឹងជាគោលដៅចាស់របស់ ក្កណបៈក្កណបៈស្រុជាតដដាលទេអញ្ចឹងអត់មានអ្វីប្រែប្រួលទាំងអស់ហើយកំណងកលៈតេសៈនេះខ្ញុំគាត់គ្រាន់តែជម្រាបបងប្អូនថាចំនួនគាត់ត្រូវឆ្ងល់ថាអញ្ចឹងបើទៅបង្កើតគណៈបៈថ្មីអត់បង្កើតគណៈបៈថ្មីដើម្បីបំពេកសម្លេងខ្ញុំតែងមកជម្រាបបងប្អូនឲ្យថាគណៈបៈភ្លើងទៀនមិនមែនជាគណៈបៈថ្មីឬក៏មិនមែនជាគណៈបៈដែលទៅបង្កើតទេគឺជាគណៈបៈចាស់យូរណាស់មកហើយ ជាគណៈប៉ះចាស់ណាស់ហើយអញ្ចឹងបងប្អូនបើបងប្អូនមិនជឿសួរគណៈបើសួរស៊ូមិនបាច់មិនបាច់សួរគណៈប៉ះសង្ស័យមិនបាច់សួរគណៈប៉ះភ្លើងទៀនទេសួរសកម្មជនរបស់គណៈប៉ះភ្លើងទៀនទេសួរសកម្មជនរបស់គណៈប៉ះសកម្មជនក៏វាដឹងដែរសួរគណៈប៉ះសួរហ៊ុនសែនក៏ដឹងដែរថាគណៈប៉ះភ្លើងទៀនគេមិនចាំស៊ីតែពីដើមតែអញ្ចឹងអាចមានអីប្រែប្រួលទេអញ្ចឹងដោយសារតែវត្តមានរបស់គណៈប៉ះសង្គ្រោះជាតិมันអាច what not នៅពីខាងមុខបានជាងមានតែកលដៅតែមួយទីគឺគណៈបកភ្លើងទៀនដល់តួជំនួសគណៈបកសង្គ្រោះជាតិដល់តួជំនួសគណៈបកសង្គ្រោះជាតិដើម្បីឲ្យយើងទាំងអស់គ្នាដើម្បីឲ្យបងប្អូនទាំងអស់គ្នាដែលស្អប់គណៈបកជាជនដែលមិនពេញចិត្តគណៈបកជាជនឲ្យចង់បានគណៈបកដែលអាចប្រកួតប្រជែងថាគណៈបកដែល ដែលឬក៏ថ្នាក់ណែនាំដែលអាចជួយបងប្អូនក្នុងកលៈតេសៈដែលលំបាកនេះបានគឺមានតែគណៈបាក់ភ្លឹងទៀនទេមានតែគណៈបាក់ភ្លឹងទៀនបើបងប្អូនមិនជឿបើសិនជាគណៈបាក់ភ្លឹងទៀនអនណាហើយបងប្អូនរាប់ពីរាប់ពីពីចំនួនហើយអ្នកឈូសឈ្មោះបោះអើអ្នកឈូសឈ្មោះជិបៃកភាពមេខុំចាសង្កាត់មើបងប្អូនទូទាំងប្រទេសគណៈបាក់ណាដែរគឺគណៈបាក់ភ្លឹងទៀនឃើញទេ បាទបដ ாய் រាជណាសម្ព័ន្ធនៅក្រប1652ខុំសង្កាត់បាទអញ្ចឹងគណៈបព្វសេនអត់មានទេអញ្ចឹងគណៈបព្វភ្លឹងទៀនស្មើនឹងគណៈបព្វជាជនហ្នឹងបាទឥឡូវគឺទេតែពីខែបាទក َيْ ឡាដែលអាចឡើងប្រគួតបានក َيْ ឡាដែលអាចឡើងប្រគួតបានគឺក َيْ ឡាដែលមានសាច់ដុំមានកម្លាំងស្មើគ្នាឬក៏ប្រហាក់ប្រហែលគ្នាអានឹងបានជិះគូប្រគួត មិនមែនមកប្រទេសកម្ពុជាទៅដាក់បាន10ឃុំ20ឃុំទៅប្រកួតមួយគណៈបព្វជុនអត់ទេគឺគណៈបព្វភ្លើងទៀននឹងគឺរៀបរចនាសម្ព័ន្ធរបស់ខ្លួនដែលជាដើមដែលជាអតិតៈឬក៏មែនយ័យអតិតៈនេះបានន័យថាជាសកម្មជនកាលឆ្នាំ2017ដែល clearfix ណត់ទេណាគឺគណៈបង្គ្រូជាតិមកឈោគណៈភ្លើងទៀនទាំងអស់គេទេ អញ្ចឹងនេះហើយដែលបងប្អូននឹងដឹងថាគណៈបកដែលខ្លាំងគឺគណៈបកដែលមានសាច់ដុំប្រកួតប្រជែងសមត្ថភាពគ្នាឬក៏ប្រហាក់ប្រហែលគ្នាតើបឡើປະກួតបានអញ្ចឹងក្រៅពីនោះគ្មានគណៈបកណាមួយដែលមានសាច់ដុំឬក៏មានសមត្ថភាពមកគណៈបកភ្លើងទៀនទេហើយក៏មិនមានសមត្ថភាពអាចប្រកួតជាមួយនឹងគណៈបកបច្ចុប្បន្នបានគណៈបកផ្សេងផ្សេងដូចជាគណៈបកអង្គពេលពេចឲ្យគ្មានទេបងប្អូនរចនាសម្ព័ន្ធមិនដឹងយ៉ាងណាឲ្យណីផងហើយមិនតន់មិន มันធ្លាប់ដឹងថាតើមេឬកណបកនឹងរៀបរជ្ជការសម្ព័ន្ធមកខេតមិនធានបាន3 4ខុំបាទតែប្រកួតជាមួយកណបកប្រជមិនខិតអានេះមិនអាចទៅរួចទេហើយខ្ញុំលើកមានបងប្អូនលើកជាสนับสนุนថាចោះបើកណបកភ្លើងទីនថាមានកម្លាំងហើយបោះឆ្នោតទៅស្រាប់តែគឺឆ្នាប់តែឆ្នេះកណបកប្រជភ្លុកទឹកភ្លុកដីទៀតហើយគេរំលាយកណបកភ្លើងទីនទៀតតើយើងគួរធ្វើយ៉ាងម៉េចបងប្អូនត្រូវចាំ បើសិនតែយើងខោយគឺគេមិនខ្វល់ជាមួយយើងទេប៉ុន្តែយើងខ្លាំងបានគេប្រគួតជាមួយយើងហើយបើយើងឈ្នះក៏រឹតតែខ្លាំងទៀតដោយសារអីបើយើងបងប្អូនថាអូបើយើងចាំថាខ្លាច់គេរំលាយខ្លាច់គេធ្វើបាបខ្លាច់គេរំលាយដោយពីមុនទៀតកុំខ្វល់បងប្អូនពុជាន្តៈនិងបេះដូងយើងនៅរដាលទោះបីនែរំលាយប៉ុណ្ណាដងក៏យើងនៅតែធ្វើដែរ លឿនបងហើយស្អិតស្អិតធ្វើទៀតចែកកាន់ស្អិតធ្វើទៀតធ្វើតរតឈ្នះព្រោះការការហៅថាបង្គក់ប្រជែងឬក៏ការប្រយុទ្ធប្រជាជាមួយនឹងជួនប្រការមិនដែលឲ្យយើងស្រួលទេមិនដែលយើងស្រួលទេសួរបងប្អូនសកម្មជនរបស់គណៈបាក់ភ្លើងទៀតឥឡូវនេះសួរថាតើនៅឲ្យយើងមានសេរីភាពគ្រប់គ្រាន់ក្នុងការធ្វើនយោបាយក្នុងប្រទេសកម្ពុជាទេអត់មានទេ អ <that> ត pues ់មានសិទ្ធិស្រីភាពគ្រប់គ្រាន់ទេប៉ុន្តែសុខថាចោះមូលហេតុឯងបានជាពួកគាត់ទៅជួបភ្លឹងទីនដើម្បីធ្វើសកម្មភាពនយោបាយហើយដើម្បីប្រគល់ប្រជិញគឺដោយសារតឆន្ទៈរបស់គាត់មិនចង់ចូលជាមួយគណៈបកប្រជាជនហើយមួយទៀតគឺឆន្ទៈរបស់គាត់រក្សាការពារនៅឆន្ទៈរបស់ប្រជាពលរដ្ឋដែលបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិកាលពីមុននោះអញ្ចឹងឃើញទេអាហ្នឹងឯងបើតាពួកគាត់ ស្បនៅអង្គเภอពុកលួយគាត់ស្បជូនផ្ដាច់កាអញ្ចឹងគាត់ត្រូវតែកាថាត្រូវតែប្រយុទ្ធជាមួយនឹងជលផ្ដាច់កាមិនទៅចាំដេកបន្តិញធွာសោតធွာដើម្បីឲ្យគេប្រទៀននៅកាថាឲ្យគេចាំចាំឲ្យគេដាក់ជើងពៀនមកឲ្យលទ្ធិទេវតាជាឲ្យសិទ្ធសេរីភាពយើងវិញអត់ទេត្រូវតែប្រយុទ្ធក្នុងដំណាក់កាលណាក៏ដោយនៅក្នុងដំណាក់កាលណាក៏ដោយគាត់ត្រូវតែប្រយុទ្ធក្នុងរូបភាពណាក៏ដោយបងប្អូនខ្លះថាមិនឈ្នះគេទេយើងមិនឈ្នះទៅលើអាវុធ ប៉ុន្តែយើងបានឈ្នះទៅលើទឹកចិត្តរបស់ប្រជាពលរដ្ឋរួចស្រេចតាមទៅហើយឃើញទេយើងអត់មានអាវុធក្នុងការប្រគល់បច្ច័យញយកអាវុធទៅបាញ់សំឡាប់អ្នកណាអ្នកដើម្បីយកឈ្នះប៉ុន្តែយើងប្រើប្រាស់ដោយយន្តការត្រឹមត្រូវច្បាស់លាស់តាមលទ្ធិប្រជាធិបតេយ្យតាមបែបអន្តរជាតិទោះបីយើងដឹងថានៅក្នុងប្រទេសកម្ពុជាកូជបមិនមែនជាកូជបអេក្រិចយ៉ាងណាក៏ដោយក៏យើងត្រូវតែធ្វើដែរអានេះសម្រាប់អ្នកបងប្អូននៅក្នុងប្រទេសប៉ុន្តែដោយអ្នកយើងនៅមានសេរីភាពនៅខាងក្រៅយើងមិនទៅខ្វល់ស្អីយើងងើបទៅសង្គ្រោះជាតិទេ យើងនៅតែស្រកគ្រោះជាតិយើងនៅតែធ្វើការជាមួយស្រកគ្រោះជាតិដើម្បីដើមតែមទីយកស្រកគ្រោះជាតិមកវិញដើមមកយើងទៀមយកគ្រោះជាតិមកវិញអញ្ចឹងអត់មានអីត្រូវពិបាកតាមគិតទេបងប្អូនអត្រាបាក់ត្រូវគិតទេបើយើងរងចាំថាអូស្រកគ្រោះជាតិរស់ឡើងវិញនៅក្នុងប្រទេសកម្ពុជាចុះបើរងចាំទៅវាជួនកាលវានៅ3ឆ្នាំ4ឆ្នាំទៀត គេបោះឆ្នោតរួចអស់ថៃហ្នឹងបោះឆ្នោតរួចយើងមិនខាត់មួយណាទៀតហើយយើងអត់មានតំណាងរបស់យើងផងអត់មានអ្នកដែលជួយប្រជាពលរដ្ឋដែលជួបនៅបញ្ហានៅក្នុងប្រទេសកម្ពុជាហ្មងអញ្ចឹងយើងមិនអាចរងចាំបានទេយើងត្រូវតែធ្វើផងក្នុងក៏ធ្វើខាងក្រៅក៏ធ្វើសង្គ្រោះជាតិខាងក្រៅដល់តួលឺឆាអន្តរជាតិប្រណបៈភ្លើងទាននៅខាងក្នុងដល់តួជំនួសប្រជាពលរដ្ឋជំនួសឆន្ទៈរបស់ប្រជាពលរដ្ឋហើយណា django និយាយរឿងមួយយើងធ្វើទាំងអស់គ្នាបើសិនតែខាងក្រៅធ្វើតែខាងក្រៅបងប្អូនធ្វើតែមួយខាងក្រៅខាងក្នុងដេកសងំស្ងៀមរងចាំបងប្អូនអត់មានប្រសិទ្ធភាពបែបទៅអត់រួយទេបាទគេគេខ្លាចបំផត់បងប្អូនគេខ្លាចផត់យ៉ាងម៉េចនេះគេខ្លាចបំផត់គឺយើងធ្វើសកម្មភាពប្រឆាំងជាមួយនឹង ប្រឆាំងជាមួយនឹងគណៈបកប្រជាជននៅក្នុងប្រទេសកម្ពុជាបងប្អូននៅក្នុងប្រទេសកម្ពុជាគេខ្លាចយើងធ្វើសកម្មភាពប្រឆាំងឬក៏ទៀមទាបានអ្នកគ្រប់គ្រងច្រើននៅក្នុងប្រទេសកម្ពុជាគណៈបកប្រជាជនឲ្យយើងស្ងាត់ឲ្យយើងស្ងៀមឲ្យយើងនៅរងចាំប៉ុន្តែគេធ្វើដំណើរខាងគេគេធ្វើដំណើររហូតហើយយើងឲ្យនៅរងចាំចឹងយើងអត់ធ្វើអញ្ចឹងទេគេឯងអ្នកឯងដើរខ្ញុំដើរអ្នកដែកខ្ញុំដើរ យ <laughs> ល là... <ch centimetre> Unde... <laughs> <laughs> <Duy suy> ់អត់ដេញតាមនែអីទេអញ្ចឹងអានឹងឲ្យច្បាស់ដល់អងគ្នាព្រោះបើសិនតយើងយើងគេឲ្យយើងដេញយើងដេញយើងឲ្យយើងសោសោអានឹងថាយើងសោសោអ្គុញអ្គុញអានេះឲ្យយើងជាក ਲਾ ការរាល់ថ្ងៃអញ្ចឹងម្ដងម្ដងຕົកលឺកពេលម្ដងម្ដងຕົកលឺកពេលនោះស្អាតស្អាតតែលឺកគេផលសែងតែលឺកផលសែងដូចខ្ញុំយកពាកសំដីលោកគ្រូសនារាមកលឺកលើងបន្តិចណានៅក្នុងប្រទេសកម្ពុជាហើយលោកប្រធានកឹមសខានៅពេលនេះត្រូវបាន តលាការនិងលុខុនសែនគេហៅថាចច្ចិមោះដឹកដឹកចច្ចិមោះដឹកព្រោះយើងដឹងតែគាត់កំពុងតែរងនៅសម្ពាធរបស់តលាការហើយនិងរបបលុខុនសែនអញ្ចឹងគេកំពុងតែយកលោកប្រធានស្គមសខានឹងធ្វើជារបត់នយោបាយហើយគេគេតែកចិមោះឲ្យដឹកដឹកទៅនាំគ្នាដឹកពីផ្ទះគាត់ទៅតលាការទៅដល់ចាញ់ពីតលាការមកដឹកមកផ្ទះវិញទៅហ្នឹងគេហៅថាដឹកមនុស្សទៅតលាការ បីមនុស្សឯងវាអាចតែកក្លុះមនុស្សទៅទីលាការអញ្ចឹងលោកប្រធានសំស៊ីអលោកប្រធានគឹមសខាក៏អត់ធ្វើអីបានទាំងអស់អញ្ចឹងអ្នកដែលមានសេរីភាពត្រូវតែធ្វើសកម្មភាពរបស់ខ្លួនអត់នៅស្ងៀមណាទេដូចខ្ញុំនិយាយអញ្ចឹងអ្នកនៅស្ងៀមមានតែមនុស្សងប់ឯងអ្នកស្ងៀមមានមនុស្សងប់ឯងអញ្ចឹងសកម្មជនរបស់គណៈបកសង្គ្រោះជាតិពីមុនក៏ត្រូវតែចូលចូលរួមជាមួយនឹងគណៈបកភ្លើងទៀនដើម្បីធ្វើសកម្មភាពឲ្យរស់រើក កាលណាយើងធ្វើសកម្មភាពរស់រើវើកជាចំណុចដែលគេខ្លាចយើងពួកគេចង់បិទមាត់យើងនោះគេចង់ឲ្យយើងដេកនោះអញ្ចឹងបើយើងអត់ដេកគេមិនបរាជ័យហើយគេចង់ឲ្យយើងនៅស្ងៀមបើយើងអត់នៅស្ងៀមគេមិនខ្លាចយើងហើយបើគេគេបិទមាត់យើងមិនឲ្យញ៉េចុះបើយើងញ៉េគេមិនខ្លាចយើងដូចតែគ្នាដូចតែគ្នាទេគណៈបណ្ឌិតខ្លាចចំណុចខស ாய் បំផុតគឺការធ្វើសកម្មភាពគ្រប់រូបភាពរបស់គណៈបពភ្លើងទានដែលកំពុងតែធ្វើ ជាអការថាអឺនយោបាយយ៉ាងសកម្មនៅក្នុងប្រទេសកម្ពុជាទីទៀតយើងនឹងចង់ឲ្យលោកម៉ៅបុលជួយមន្ថែមនេះបន្តិចហើយយើងនឹងចូលដល់ប្រធានបត់ចុងក្រោយគឺប្រធានបត់ការមកកាន់ទឹកដីសហរដ្ឋអាមេរិករបស់លោកខុនសែនបាទសូមអរគុណលោកជនបញ្ញាហើយបងប្អូនជំនាញចិត្តផ្នែកកម្ពុជាតាមដានច្រើនដែរនៅម៉ោងនេះហើយសូមបញ្ជាក់ថាគណៈបកភ្លើងទីនវាខុសពីគណៈបកសង្គ្រោះជាតិណាអញ្ចឹងមិនពាក់ពាន់គ្នាទេបងប្អូន គណៈបាក់ភ្លើងទៀនគឺបេះដូងរបស់ភ្លើងទៀនប៉ុន្តែយើងគ្រាន់តែជួយនៅពីខ່າថាបញ្ហាស៊ីៗទៀតណាអញ្ចឹងมันអាចគេយកលេះមកចោតខាងអ្នកឯងមានគណៈបាក់សង្គ្រោះចិត្តនៅពីក្រោយមានតនដិនៅពីក្រោយមានទេបងប្អូនគឺបេះដូងរបស់គេគឺស្នាជាតិគេឆ្លងជាតិគេលះបងគេចូលរួមជារឿងរបស់គេហើយយើង យើងសំខាន់កុំឲ្យថាគណៈបកភ្លើងទីនមកគ្រប់ត្រគណៈបាសក្ករសជាតិបាទយើងជាពួករដ្ឋខ្មែរយើងគ្រប់ត្រមានបញ្ហាអីគណៈប៉ានយោបាយហើយសិនបើសិនជិះលោកហ៊ុនសែននិយាយថាមានតួនាទីនៅខាងក្រោយគ្រប់ត្រគណៈបកភ្លើងទីនត្រូវរំលាយភ្លើងទីនចោលគណៈបកភ្លើងទីនចោលអញ្ចឹងបើសិនជិះពួកយើងទៅគ្រប់ត្រហ៊ុនសែនត្រូវរំលាយគណៈបាប្រជាជនចោលដែរឬមិនអញ្ចឹងវាអត់មានទេជាការបោកប្រាស់របស់ក្រុមលោកហ៊ុនសែនទេដោយលោកឈុនវៀនលើកឡើងអញ្ចឹង គេបន់ឲ្យតែយើងដេកងាគេដាល់គេបន់ឲ្យតែយើងភ័យងាគេលងយើងខែមណាអញ្ចឹងមើលឥឡូវយើងមើលទៅបងប្អូនខ្លះនៅតាមមូលដ្ឋានគាត់អាចខ្លាចមានអាហ៊ានលងខ្លោចអាចហ៊ានលងហ្នឹងយើងដើមឯងគេលងហីដើមឯងខ្មោចលងហីប៉ុន្តែដល់ពេលឥឡូវភ្លើងទៀនច្រើនឥឡូវបាទ1652ខុំសង្កាត់មានភ្លើងទៀនទាំងអស់អញ្ចឹងយ៉ាងម៉េចឥឡូវដុតភ្លឺហើយរយៈពេលតែ2ខែផង ហ <S -cado> ើយក <-cado> ្រុម <vodka> ល <S -cado> an ោកខុនសានដោយលោកឈិន விய នលើកជាង50ឆ្នាំជាងហើយបាទនៅតែបានប៉ុណ្ណឹងតាតាអញ្ចឹងមានន័យថាគណៈបកហ្នឹងខោយហ៎បាទខោយហ៎ហើយកើតឡើងដោយតែការកម្រាមកំហែងគេហ្នឹងជោគជ័យបានតែការកម្រាមកំហែងបំផិតបំភៃសំឡត់គេហ្នឹងអញ្ចឹងអត់មានតម្លាយអីទេបងប្អូនជឿចិត្តខ្ញុំហើយគណៈបកប្រជាជនណាពេលតែដួលឲ្យចាប់ហើយដួលឲ្យចាប់ហើយអញ្ចឹងអវ័យអវ័យនៅក្នុងប្រទេសកម្ពុជាបងប្អូនហ្នឹងហ៎ ប៉ P ុន្តែយើងអ្នកប្រជាតៃអត់មានកុំគួនអត់ឆងសឹកអ្នកណាទេធ្វើឲ្យໄວតាមច្បាប់ទាំងអស់តែលោកហ៊ុនសែនអត់ដែរធ្វើតាមច្បាប់ទេបងប្អូនយើងមើលទៅយើងរសនៅជាមួយហ៊ុនសែនគេហៅថាក្នុងគណៈបញ្ញោបាយផ្សេងគ្នាប៉ុន្តែក្នុងប្រទេសកម្ពុជាដូចគ្នាយើងដឹងថាហ៊ុនសែនប្រព្រឹត្តអាក្រក់មិនបានជោគជ័យនឹងមិនមែនអំពើល្អទេគឺកើឡើងដោយអាក្រក់ទាំងអស់បាទការពីរ បានបានអํานาចកម្មុនោះមិនចាប់ប៉ែនសវណ្ណដាក់គុកបានអํานาចខ្លួនឯងដល់97 93ចាញ់ពុនសង្វិចដល់97ធ្វើសង្គ្រាមយកអํานาចបានយុទ្ធរដ្ឋមន្ត្រីទី2ដល់មកក្រោយមកបានយកយុទ្ធរដ្ឋមន្ត្រីរហូតមកអញ្ចឹងកើតឡើងដោយការកំរាមកំហែងគេហ្នឹងហោះដល់2018កន្លងទៅហ្នឹងកុំតារំលាយគណៈបកសង្គ្រោះជាតិកុំនេះហ៊ុនសែនផ្ងាជើងបាត់ទៀតទេ មកផ្កាជើង2017ហើយណាបាទ2017ចាញ់ហ្នឹងអញ្ចឹងកាលនោះគណៈបកសង្គ្រោះជាតិបានមានខារ៉ាឆានតែកច្បាស់លាស់ហើយក្រមរក្សាមេខុំចៅសង្កាត់បំរើពលរដ្ឋពិតប្រកາດអញ្ចឹងពលរដ្ឋនៅតែអាឡោះអាឡៃអញ្ចឹងបាទហើយតើឃើញឥឡូវហ្នឹងឃើញពលគាត់ឡើងវិញអូមកវិញហ៎អ្ហេអូមកវិញហើយពលខ្ញុំមកវិញហើយហ្នឹងហើយឥឡូវប្តាំថាពលគាត់ទៅដល់វិញហើយទៅបំរើពលរដ្ឋវិញហើយពលរដ្ឋក៏ដូចគ្នា ពលរដ្ឋគាត់ស្គាល់ជាបានដោយលោករូសេតអញ្ចឹងណារូសេតគាត់ណាចេញផាសប្រូសេតទៅអ៊ំពូមីងបងប្អូនខ្ញុំមកដល់វិញហើយខ្ញុំមកដល់វិញហើយអញ្ចឹងរូសេតនឹងជោគជ័យនៅពេលខាងមុខនឹងហើយហើយបងប្អូនជុំចិត្តខ្មែរពិសេសអ្នកផ្សេងផ្សេងទៀតក៏ជោគជ័យដែរបោឆាន់តាក់របស់យើងដែលឆ្លាញ់ពលរដ្ឋប៉ិតប្រកបតដែលការបំរើពលរដ្ឋប៉ិតប្រកបអាហ្នឹងហើយដែលពលរដ្ឋដែលមិនភ្លេចមិនបានអញ្ចឹងយុទ្ធសាស្ត្ររបស់ហ៊ុនសែនគាត់ភ័យណា ព kind of right? ្រោះគាត់អាចបានបំរើពលរដ្ឋហើយបេះដូងពលរដ្ឋហ៊ុនសានចាប់អាចបានឯងគាត់ចាប់បានតែគម្រាមកំហែងសម្លាប់សំលត់គេណាតែបបេះដូងពុតប្រកាត់ចាប់អាចបានទេអញ្ចឹងចាញ់អ្នកប្រជាតៃផ្សេងអឺគណៈបកដែលមាននននីការបំរើពលរដ្ឋពុតប្រកាត់ហ្នឹងពលរដ្ឋគ្រប់តរទីដែរបងប្អូនហើយយើងទូតទាំងប្រទេសនឹងគ្រប់តគណៈបកភ្លឹងទៀននឹងជោគជ័យទីដែរបងប្អូនហើយគំព្រួយបារម្ភ ទោះបីហ៊ុនសានគម្រាមយ៉ាងណាហើយចង់រំលាយតិចក៏រំលាយតិចគឺឆានតាក់របស់ពលរដ្ឋតាតែបងប្អូនជឿថាมันអាចរំលាយពី៣លើកបានទេមកមកជីវិតរបស់មនុស្សมันអាចធ្វើအက္ခ្រច្រានដងបានទេວ່າធ្វើបានតែម្ដងហ្នឹងបែបអស់អាកាសហើយអញ្ចឹងมันអាចទៅរួចតិចទេបងប្អូនហើយអន្តរជាតិពិសេស ប្រទេសដែលម្ចាស់តម្លៃខៃក៏គេមើលឃើញដែរចុចដដែលដដែលម្លេះហើយមកធ្វើដដែលដែរអញ្ចឹងហ៊ុនសែនគាត់ធ្វើស្នៀតចឹងកាលតិចទេបងប្អូនម៉ាច់ប្រួយបារំទេយើងធ្វើម៉េចឲ្យតែឈ្នះដែរបាទយើងមានបទពិសោធន៍ហើយធ្វើម៉េចធ្វើម៉េចឲ្យតែបានកាអីឲ្យបានការគ្រប់ត្រលរបស់ប្រជាពលរដ្ឋនៅតាមមូលដ្ឋាននីមួយៗយកចិត្តទុកដាក់ដល់ពលរដ្ឋទៅនឹងវាជោគជ័យហើយឲ្យពលរដ្ឋគាត់សង្ឃឹមថាមានតែភ្លឹងទីនេះដែលអាចដោះស្រាយបញ្ហាជាតិបានបាទអញ្ចឹងបងប្អូនជឿជាក់ លើពោរដ្ឋពោរដ្ឋมันអស់សង្ឃឹមជាមួយពួកយើងទេពោរដ្ឋនឹងជួយគ្រប់គ្រងនៅថ្ងៃទី5ខែ6 2022ខាងមុខបោះឆ្នោតឃុំសង្កាត់គាត់សម្រេចចិត្តឲ្យអញ្ចឹងឲ្យកុំបាច់ប្រួយបារម្ភអីឲ្យអ្នករងចាំឈប់រងចាំទៅគ្មានអវ័យកើតឡើងដោយมันมันมันកើតมันมันធ្វើសកម្មភាពទេអញ្ចឹងខារសកម្មណាបាទនយោបាយសកម្ម សេចក្ដីគណៈបាសង្គ្រោះសង្ក am គណៈបកផ្សេងចិត្តកសកម្មនេះសកម្មិច្ចសកម្មខំប្រឹងជួយពលរដ្ឋសកម្មធ្វើមកជួយការពីផលប្រយោជន៍ពលរដ្ឋឲ្យបានច្រើននិងពលរដ្ឋគាំទ្រឲ្យមិនឯងអឺមិនអីទេតូតទៅជួបរលងងាយគ្រប់ប្រទេសប៉ុន្តែចេញមកអត់មាននិយាយអត់តូតទៅជួបនិយាយពីស្អីនិយាយពីស្អីគេនិយាយពីវិជ្ជាតៃជាមិនតៃក្នុងមុងឬមិនអញ្ចឹងវិជ្ជាតៃទៅមានការ เออខែតែចែកគ្នាពីបញ្ហាផ្សេងផ្សេងដោះស្រាយបានផ្សេងផ្សេងឯងទៅជួបទូតជួប4ឆ្នាំជាងហើយ4ឆ្នាំជាងហើយអញ្ចឹងមិនអវ័យក៏ដោយមិនកើតឡើងដោយអសកម្មទេបងប្អូនត្រូវសកម្មយើងទៅរស់ស៊ីរົດម៉ូតូឌុបក៏ត្រូវតែទៅរត់ដែរមិនបានលុយបាទអ្នកទៅស្ទូងស្រើទៅតែស្ទូងដែរមិនបានស្រើបាទអ្នករស់ស៊ីឲ្យផ្សេងផ្សេងត្រូវតែធ្វើដែរមិនបានមិនមែននៅដេកគេឲ្យទេបាទមិនមែនដេកទៅទាំងដេកបន់អត់ធុគបន់អូ បានមិនតែដេកចែកអំណោយយកតាប៉ុននោះឲ្យហាប់អាកូនចៅស្លាប់មិនស្លាប់ទៅអាកូនចៅរងទុកមិនឯងនេះដេកយកតាប៉ុនធ្វើប៉ុននឹងវាទៅរួចទេវាគ្មានទេលើโลกនេះសំបីតាបាយបើយើងមិនហូបក៏វាមិនច្អែតដែរទាល់តែហូបមែននឹងដេកដេកបាយរត់ចូលពោះយើងកាទេបងប្អូនចឹងកាងាយកណ្ដោទាល់តែធ្វើមិនបានបើអត់ធ្វើអត់បានទេទាំងកាងាយទាំងសកម្មភាពអីផ្សេងផ្សេងទាំងអស់ហ្នឹង អញ្ចឹងបើយើងអ្នកនយោបាយនៅដឹកក្នុងភួយឲ្យពលរដ្ឋចេញជំនួសហើយហើយអ្នកនយោបាយនៅក្រ ாய் ពលរដ្ឋហ្នឹងសួរថាជោគជ័យទេហើយពលរដ្ឋសង្ឃឹមទេបើពលរដ្ឋហៅឲ្យជួយมันជួយផងអាចធ្វើឲ្យអ្នកនយោបាយអញ្ចឹងបងប្អូនជំនឿចិត្តខ្មែរក៏ដូចជាគណៈបកនយោបាយអង្គខ្លួនឯងដែរណាមែនច្រាំងបង្កើតបកឲ្យតែមានហើយឲ្យច្រើនឲ្យតែគេឈ្មោះកម្ពុជាបក45 បានសូប៉ណាមួយដែលជួយពរ៉ាត់ពិតប្រកបដែកក្នុងមុងហើយសួងនែឯងទាំងគ្រោះជាតិទាំងគ្រោះជាតិហ្នឹងគេឲ្យដែកចាំដែកចាំស្អីដែកចាំតាមជេអាគណៈប៉តាមជេហ៎គណៈប៉ដែកចាំអាដែកចាំទៅដែកឲ្យយូរទៅតិចទៀតអស់មនុស្សហ្នឹងនៅម្នាក់ឯងដែកម្នាក់ឯងអញ្ចឹងមិនមែនធម្មតាទេបងប្អូនធ្វើឲ្យក្រៅតរតាយើងធ្វើបានបានបើយើងអាចធ្វើវាទៅអីបានវាមិនមែនជាប់បានដូចកាលដោយក្នុងរឿងណា ចឹងសិទ្ធតែមានការងារសកម្មភាពផ្សេងៗជួយពោរដ្ឋពិសេសជួយតែសកម្មជនគ្នារងបញ្ហាជីវរហ្នឹងតែរងទុកហ្នឹងណាបាទៗចឹងសំខាន់បាទលោកមើលបងឥឡូវយើងថាពេលលាកញ្ញាយើងចូលដល់ប្រតិបត្តិរបស់យើងគឺថ្ងៃនេះយើងអភិវនីយបងប្អូនចូលរួមបកម្មថ្ងៃទី18ខែមីនាបាទអរគុណលោកមើលបងដែលបានបន្ថែមឲ្យខ្ញុំនឹងចូលដល់ប្រតិបត្តិដែលយើងចង់និយាយថ្ងៃនេះគឺពាក់ព័ន្ធទៅនឹងរឿងអភិវនីយបងប្អូនចូលរួម បដកម្មនៅថ្ងៃទី28ខែមីនាឆ្នាំ2022នៅប្រមាណថ្ងៃខាងមុខនេះហើយជាបដកម្មនៅទីក្រុង Washington, Washington DC ជាបដកម្មប្រឆាំងនឹងវត្តមានរបស់លោកហ៊ុនសែនមកកាន់ទឹកដីសហរដ្ឋអាមេរិកអញ្ចឹងបងប្អូននៅក្នុងសហរដ្ឋអាមេរិកនៅក្នុងសហរដ្ឋអាមេរិកទាំង50 state ឬក៏50រដ្ឋនឹងគឺអញ្ចឹងជិះចូលរួមបានបាទតាមគេហៅថា តាមគ្រប់រូបភាពដែលបងប្អូនអាចធ្វើបានហើយខ្ញុំដោយបងប្អូនមួយចំនួនហើយក៏បានបើបងប្អូនអាចបានទៅចូលរួមទេបងប្អូនអាចជួយជាថាវិការដើម្បីចាញ់ជាថ្លៃរថយន្តឬក៏ថ្លៃឡានទេណាថ្លៃសម្បត្តិឡានថ្លៃឡានឬក៏អ្នកខ្លះទៅឆ្ងាយទៅជិះយន្តហោះអីបងប្អូនអាចជួយរួមបានទីសម្បត្តិយន្តហោះបានបាទអឺព្រោះដោយសារបងប្អូនមួយចំនួនក៏ចូលរវល់ធ្វើការទៅក៏បានទៅអញ្ចឹងហើយបងប្អូនដែលគាត់ ទុំ ਨੇ រក៏មានពេលគាត់នឹងឆ្លៀតទៅចូលរួមបកម្មនៅថ្ងៃទី28នឹងហើយបងប្អូនផាសូបាទមកមកមកទឹកដីសាររដ្ឋអាមេរិកបាទហើយមិនមែនតែខ្មែរយើងទេដែលចូលរួមបកម្មនឹងមានជំនឿផ្សេងៗទៀតនឹងចូលរួមបកម្មប្រឆាំងទៅនឹងវត្តមានរបស់លោកហ៊ុនសែនដែរពួកគេដឹងថាមានលោកហ៊ុនសែនទូបីនៅក្នុងប្រទេសតំបន់អាស៊ីហើយក៏ខ្លួនឯងជាជាកាហាថាជាប្រធានអាស៊ានយ៉ាងណាក៏ដោយហើយក៏ជានាយករដ្ឋមន្ត្រីស្រុកខ្មែរយ៉ាងណាក៏ដោយគេដឹងថា បកហ៊ុនសែននេះគឺគ្រប់ត្រួតគុំមនិសខ្លាំងខ្លាបំផុតហើយជាជាមេដឹកនាំមួយនៅក្នុងប្រទេសតំបន់អាស៊ាននឹងជិះធ្វើឲ្យហានិភ័យនៅក្នុងប្រទេសអាស៊ានឬក៏តំបន់អាស៊ីនឹងតែមូលដោយសារតែការដាក់មូលដ្ឋានទ័ពនៅសមុទ្ររៀមក្រោមការក្រោមរូបភាពជាសម្បទានឲ្យក្រុមហ៊ុនចិនឲ្យប្រទេសចិនដើម្បីដាក់មូលដ្ឋានទ័ពអញ្ចឹងលោកហ៊ុនសែនមកកាន់ពីសហរដ្ឋអាមេរិកជាមិនផុតគឺការសួរអំពីការដាក់ ទីតាំងមូលដ្ឋានទ័ពនៅសហរដ្ឋអាមេរិកនៅសាខានៅសមុទ្ររៀមនៅក្នុងប្រទេសកម្ពុជាដែលផ្ដល់ឲ្យប្រទេសចិនអញ្ចឹងលោកហ៊ុនសែនកិច្ចរួយទេប៉ុន្តែខ្ញុំប្រាប់ហើយប្រាប់ទីថាបងប្អូននៅក្នុងសហរដ្ឋអាមេរិកអាចអញ្ជើញចូលរួមបានអញ្ជើញចូលរួមធ្វើបដកម្មដើម្បីបញ្ជាក់ចម្ងោថាយើងមិនត្រូវការមេដឹកនាំផ្ដាច់ការកាន់អំណាចយូរឆ្នាំដោយប្រើលេះប្រជាធិបតេយ្យខែងខ្លាយនោះទេអញ្ចឹងគ្រប់រូបភាពបងប្អូនអាចចូលរួមបានហើយពួកខ្ញុំក៏នឹងទៅចូលរួមដែរអញ្ចឹងចូលរួមទាំងអស់ បងប្អូនជាយើងរងចាំតើបងប្អូនក្នុងស្រុកធ្វើគឺមិនបានទេអញ្ចឹងត្រូវតែបងប្អូនក្រៅស្រុកធ្វើទាំងអស់គ្នាស្រាក់ស្រាក់ដៃគ្នាសាមគ្គីគ្នាក្នុងការធ្វើចូលរួមធ្វើបដកម្មដូចខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតថាយើងនៅប្រទេសដែលមានលទ្ធិប្រជាធិបតេយ្យហើយយើងមានសេរីភាពគ្រប់គ្រាន់ហើយយើងមានសេរីភាពដ ᱟ ហើហើយយើងមានសិទ្ធិសេរីភាពនៅនេះហើយយើងគួរតែជួយប្រទេសកម្ពុជាឲ្យមានសេរីភាពដែរ ហើយមានសិទ្ធិគ្រប់គ្រាន់ដែរបើសិនជាបងប្អូនដែលនៅក្នុងប្រទេសអាមេរិកដែលបងប្អូនគិតថាបងប្អូនបានសុខហើយបងប្អូនសបាយរីករាយហើយប៉ុន្តែបងប្អូនផលិតជាតិសាសរបស់ខ្លួនឯងនៅប្រទេសកម្ពុជាគឺគេថាថាជាមនុស្សអាត្មានិយមបំផុតអានេះវាជារឿងពេទ្យបើសិនជាតិសាសមួយមនុស្សម្នាក់កើតមកដើម្បីតែដើម្បីសុខតែក្រុមគ្រួសារផលិតជាតិសាសខ្លួនឯងគឺជាមនុស្សអាត្មានិយមបំផុត ហើយអ្នកដែលមកនៅសហរដ្ឋអាមេរិកខ្ញុំនិយាយមកទៀតណាអ្នកដែលនៅសហរដ្ឋអាមេរិកនេះដែលមានលទ្ធិប្រជាធិបតេយ្យមានសេរីភាពធ្លាប់ស្បត់ចូលសញ្ជាតិថាអត់គ្រប់គ្រងជំនួនផ្ដាច់ការគណនីគុំមូនីទេហើយបានសញ្ជាតិមករស់នៅទឹកដីសហរដ្ឋអាមេរិកមានសេរីភាពគ្រប់គ្រាន់ហើយបែទៅជា គមត្រលុកហ៊ុនសែនហើយគមត្រគណៈប្រជាជនសូមអញ្ជើញត្រឡប់ទៅប្រទេសកម្ពុជាតាមបីទៅរស់នៅក្រមតំលសន្តិភាពទឹកភ្នែករបស់លួនសែនបន្តអានេះគឺអានេះខ្ញុំមិនចេះហើយព្រោះនៅក្នុងនេះខ្ញុំឃើញតាម្នាក់គាត់បាទនេះតាមអ្នកតាមអហឺនគាត់ចូលរួមមើលដែរទស្សនាដែរចឹងបងប្អូនជាជនជាតិអោយតាមអហឺនអញ្ជើញតាមអហឺនឲ្យទៅរស់នៅប្រទេសកម្ពុជាវិញ ពលរដ្ឋខ្សាបើយើងនៅសហរដ្ឋអាមេរិកមិនបានឬក៏ក្លៅកាហាយយ៉ាងម៉េចយើងទៅគាំទ្រប្រទេសកុម្មុយនីសគាំទ្រជនប្រជាការអញ្ចឹងសុំអញ្ជើញទៅរស់នៅប្រទេសជនប្រជាការវិញគុំមករស់នៅសហរដ្ឋអាមេរិកព្រោះប្រជាសហរដ្ឋអាមេរិកត្រូវការ niak ប្រជាធិបតេយ្យត្រូវការអ្នកដែលស្រឡាញ់នៅជាតិស្រឡាញ់នៅសិទ្ធិមនុស្សអញ្ចឹងគេត្រូវការមនុស្សបែបនេះ គ <laughs> េមិនមែនត <Undon> ្រូវការអ្នកគ្រប់ត្រួតជួនប្រជាកាន់អំណាច UAWG ដោយអត់មានការផ្លាស់ប្ដូរទេសហរដ្ឋអាមេរិកលុបជួនវាអញ្ចឹងគាត់គ្រប់ត្រួតហ៊ុនសែនមានក្បត់គាត់ស្បាត់ហើយណាគាត់ស្បាត់ហើយបំពីនទេណាបាទបំពីនចាប់បោះទៅសេចក្ដីបាទត្រូវស្បាត់បាទស្បាត់ថាมันគ្រប់ត្រួតជួនប្រជាជួនខ្ញុំនេះទេมันជួយថាវិការมันគ្រប់ត្រួតផ្នែកផ្សេងទៀតហ្នឹងហ៎តែឥឡូវគាត់ផ្ទុយគាត់ផ្ទុយសំបីតែខ្ញុំបងប្អូនខ្ញុំជម្រាបបន្តិចចា៎ មុននឹងចូលឈានដល់ទឹកដីสหរដ្ឋអាមេរិកទៅនឹងស្ថានទូតបងប្អូនជុំលោកបៃបុលក៏ធ្លុកមិនទាន់បានកំឡុងមិនទាន់បានហួសមួយឆ្នាំអីទេទោះមិនមួយខែជាងមួយខែជាងកដៅកដៅមុននឹងចូលដល់ទឹកដីសហរដ្ឋអាមេរិកបងប្អូនដឹងមិនខ្មិចទេគេឲ្យយើងស្បតនិយាយឲ្យវិជ្ជាពេទ្យឲ្យយើងស្បតហើយឲ្យយើងនិយាយថារឿងឲ្យយើងស្បតរួចឲ្យយើងសួរយើងថាតើយើងមានជាប់ពាក់ព័ន្ធគ្រប់ត ्रोल ប៉កុំនិសឬក៏ជន់ប្រដាច់ការណាមួយទេ គេសួរយើងយើងយើងថាយើងអត់ទេយើងអត់មានទេបើអត់មានគឺអូខេបើតែបើមានបាទការឲ្យដល់ជន់ប្រដាក់កាក្នុងរេនេះមួយដែរទៀតបាទគេសួរគេសួរយើងតាំងពីគេថាតើយើងមានស Suppor ឬក៏មានជួយជន់ប្រដាក់កាទៅតាមគ្រប់រូបភាពណាទេយើងថាអត់មានទេហើយយើងធ្លាប់កាន់អាវុធស្អីស្អីពាក់ព័ន្ធទៅនឹងជន់ប្រដាក់កាយើងថាអត់ទេអញ្ចឹងអានឹងស្ទើរតែច្បាប់របស់អាមេរិក ច <laughs> ្បាប់អាមេរិកគឺនៅពេលដែលគេសួរគឺគឺมันឲ្យអ្នកណាជាប់ពាក់ព័ន្ធជាមួយជនដាច់ការទេព្រោះប្រទេសសហរដ្ឋអាមេរិកដឹកជម្រើសឡើងចឹងជាប្រទេសបេដាប្រជាធិបតេយ្យគេមានផ្ដោតសិទ្ធិសេរីភាពឲ្យយើងគ្រប់គ្រាន់ដោយមិនជាប់ពាក់ព័ន្ធជាមួយនឹងពួកកុម្មុនិស្តដោយមិនជាប់ជាប់ពាក់ព័ន្ធជាមួយនឹងជនដាច់ការបើជាប់ពាក់ព័ន្ធជាមួយនឹងជនដាច់ការបានន័យថាអ្វីដែលយើងស្បត់នៅចំពោះមុខច្បាប់របស់អាមេរិកហើយច្បាប់របស់ស្ថានទូតឬក៏ច្បាប់របស់ជាតិរបស់គេនឹង គ <laughs> wow! That, <cườiusement> ឺយើងខុសអញ្ចឹងយើងអាចនឹងមានបញ្ហានៅលើទឹកដីសហរដ្ឋអាមេរិកទាំងហើយអានេះវិជាការពេត់អត់មានដំណោះស្រាយដេញមួយដងយើងអត់ជឿដែរប៉ុន្តែពេលដល់យើងឆ្លងកាត់ខ្លួនយើងມັນយើងដឹងថាអូវិជាការពេត់នៅពេលដែលយើងមករស់នៅទឹកដីសហរដ្ឋអាមេរិកនេះយើងស្បតយើងស្បតយើងស្បែយើងអត់មានជាប់ពាក្យប៉ុនជាមួយជនអាចាទេហើយនៅសហរដ្ឋអាមេរិកគឺស្ទឹងតែមួយអាណត្តិដូររដ្ឋមន្ត្រីម្ដងអញ្ចឹងគេអត់មានល្ងាយយាយលេខសាច់ជាមួយយើងទេ ហើយជនប្រាច់ការដែលអឺសុំទោសបជាបរដ្ឋខ្មែរដែលនៅទឹកដីសហរដ្ឋអាមេរិកនេះហើយគ្រប់ត្រួតលក់ហ៊ុនសែននេះខ្ញុំប្រាប់ហើយខ្ញុំអត់ខ្ញុំអត់លឺលេងទេបាទខ្ញុំជួបមុខខ្ញុំជួបមុខខ្ញុំប៉ុលនេះជួបមុខអ្នកជាគ្រប់ត្រួតហ៊ុនសែនខ្ញុំប្រាប់ឲ្យស្អាតច្បាស់ថាបើមិនសុកចិត្តព្រោះនៅសហរដ្ឋអាមេរិកដែលបាយដាច់បជាតៃទេសុំជឿបាទសុំជឿ Cambodia เฮ้ย អត់មានឲ្យអ្នកឯងបើបើទៅចាប់ណាបានរត់ដល់ទឹកដីនេះណាមិនមិនទេបាទណាហើយលោកម៉ៅវិបលសੌតតអ្នករងក្រួសដោយសាររបបល ኹ នសែនហើយសួរថាយើងរងក្រួសដោយសារយើងប្រព្រឹត្តបទល្មើសទៅសំឡាប់មនុស្សទៅការបំផ្លាញប្រៃឈើទៅលក់ដងលក់បัวលក់ជាតិអីទេអត់ទេយកអត់មានប៉ះពាល់អីទាំងអស់ប៉ុន្តែត្រូវបានរបបល ኹ នសែនដែលជិះជួនប្រតិកម្មទាំងចោតប្រកັນពួកខ្ញុំបទជាតិ ហើយបົດទៀតនឹងមិនអោយពួកខ្ញុំរស់នៅទឹកដីកំណើតរបស់ខ្លួនឯងបានឃើញណាសុខថាតើយើងទៅគ្រប់ត្រួតជន់ព្រដាក់កាបែបហ្នឹងទេហើយបងប្អូនដែលចេញចាក់ចេញពីប្រទេសកម្ពុជាមកកាន់ទឹកដីសហរដ្ឋអាមេរិកនេះសតតាជាអ្នករងគ្រោះដោយសារជន់ព្រដាក់កាទោះបីចំនួនពលពតដូចគ្នាក៏ដោយពលពតក៏ដោយបងប្អូនរុញពីក្រត់កិច្ចពីសង្គ្រាមរត់ពីសង្គ្រាមនេះគឺដោយសារតើមានជន់ព្រដាក់កាដោយសារតើមានជន់ដាក់កា បញ្ញតហាគ្នាចឹងធ្វើឲ្យបងប្អូនរងគ្រោះរត់ចេញពីប្រទេសកំណើតរបស់ខ្លួនឯងកិច្ចខ្លួនចេញពីប្រទេសកំណើតរបស់ខ្លួនឯងមកព្រោះនៅសំទឹកដីនៃសហរដ្ឋអាមេរិកច្រកកោតហើយណាសត្វតាជាអ្នករងគ្រោះហើយរបបសពថ្ងៃនេះក៏មិនខុសពីពលពតដូចគ្នាដែរមិនខុសពីពលពតទេបើខុសពីពលពតយ៉ាងម៉េចបើសម័យពលពតមានជនភៀសខ្លួនហើយសម័យនេះសម័យបីដាសន្តិភាពរបស់តកូលហ៊ុននេះក៏មានជនភៀសខ្លួនដែរនេះ ស្មានជនពែខ្លួនហើយសួរតាវាជាវាខកគ្នាទៅម្ពលពលពតទេអត់ទេអញ្ចឹងបើបងប្អូនស្បអពលពតគួរតែស្បហ៊ុនសែនដូចគ្នាហើយមិនមែនមកកាន់ទឹកដីសហរដ្ឋអាមេរិកហើយងៀកក្បាលទៅគ្រប់តលលោកហ៊ុនសែនទេមែនមែនងៀកក្បាលទៅគ្រប់តលលោកហ៊ុនសែនទេប្រកុលហ៊ុនមិនមែនជាមនុស្សដែលជួយអឲ្យប្រជាប្រដ្ឋខ្មែររួចផត់ពីទុកទេក compung តឲ្យប្រជាប្រដ្ឋខ្មែរមានទុកយ៉ាងធួនធោ ពេលស្ំបីតាខ្ញុំជាជាបរដ្ឋឬក៏ជាអ្នកនយោបាយដែលស្រឡាញ់ជាបរដ្ឋខ្លួនឯងដែលជួយប្រជារដ្ឋខ្លួនឯងក៏ត្រូវបានគេធ្វើបាបធ្វើទុច្ចរិតសម័យប៉ុលពតជំនលើកາງក្រោយតិចណាសម័យប៉ុលពតសម្លាប់អ្នកចេះដឹងសម័យហ៊ុនសែនក៏សម្លាប់អ្នកចេះដឹងដែរមិនចឹងសម័យហ៊ុនសែននេះក៏សម្លាប់អ្នកចេះដឹងដែរលុបបណ្ឌិតកែមឡីឈុតវិធីជាវិជាឃើញទេសត្វតែជាអ្នកដែលចេះដឹងអ្នកការស្រឡាញ់ជាតិ ស្រឡាញ់នៅទឹកដីរបស់ខ្លួនឯងស្រឡាញ់នៅទ្រព្យសម្បត្តិជាតិរបស់ខ្លួនឯងបែរទៅបានគេសម្លាប់សួរថាតើយើងទៅគ្រប់ត្រួតជន់ផ្ដាច់ការទៅជួងគ្រប់ត្រួតធាតកបែបនេះដើម្បីឲ្យធាតកនឹងលើកទឹកចិត្តធាតកឲ្យសម្លាប់ជាតិសាសរបស់ខ្លួនឯងបន្តទៀតយើងមិនខ្ចឹងមកខ្ញុំថាអ្នកខ្មែរយើងដែលនៅទឹកដីសហរដ្ឋអាមេរិកនេះហើយបើងៀកក្បាលទៅគ្រប់ត្រួតលោកហ៊ុនសែនណាបើខ្ញុំជួបមុខខ្ញុំខ្ញុំទៅសួរដល់ផ្ដាល់តែម្ដងណាខ្ញុំចង់ទៅសួរថា រស់នៅសហរដ្ឋអាមេរិកវាមិនស្រួលខ្លួនឬក៏យ៉ាងម៉េចបានចង់ទៅគ្រប់គ្រងជូនប្រជាការនៅក្នុងប្រទេសកម្ពុជាអញ្ចឹងគួរតែត្រឡប់ទៅប្រទេសកម្ពុជាជាប្រញ្ញត្តិអានេះវាជារឿងពិតបើខ្មុំរងគ្រោះស្លាជាតិស្លានតិរាជាត្រតីគេតស៊ូដើម្បីជួយប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសកម្ពុជាបាទអានេះបងប៊ុលសូមបន្តែបាទបាទសូមអរគុណលោកជនមានលោកចំណុចហ្នឹងត្រូវខ្ញុំសូមបន្តែបន្តិចព្រោះនៅពេលខាងមុខហ្នឹង អើក្រមលោកមនុស្សសាននឹងគៀងកកទៀតហើយស umbai តែមនុស្សយ៉ាងមិនដាល់ក៏គឺគៀងកគាត់ឲ្យតែគ្រប់តរគេណាជួលមនុស្សហ្នឹងថាជួលមនុស្សយើងដឹងតែនៅក្នុងប្រទេសកម្ពុជាគេជួលមនុស្សទៅចូលរួមជាមួយគណៈប្រជាជនជួលមនុស្សឲ្យទៅស្ដាប់លោកហ៊ុនសែននិយាយតែមកដល់ទឹកដីថ្មីនៃសហរដ្ឋអាមេរិកហើយនៅគេជួលមនុស្សបានទៀតឬយ៉ាងម៉េចចាំមើលយើងចាំមើលនៅថ្ងៃទី28 យើងចាំមើលនៅខែទី8ហើយសូមថាអ្នកຈັດសឿងអ្នកដែលគ្រប់ត្រហ៊ុនសែនមិនបាច់ពាក់ម៉ាស់ទេបាទបើកម៉ាស់ទាំងអស់គ្នាហើយចង់ដឹងសួរថាតើអ្នកគ្រប់ត្រហ៊ុនសែនជំនួយប្រដាក់កាហ្នឹងមានចំណុចអីខ្លះដែលអ្នកឯងត្រូវគ្រប់ត្របាទហើយបើអ្នកឯងដែលគ្រប់ត្រជំនួយប្រដាក់កាដែលសំឡាប់ពលរដ្ឋខ្លួនឯងបំផ្លាញប្រទេសជាតិទឹកដីបាត់អស់ហើយទីគិតនេះគេដោផែនទីទីនេះហើយ ហើយនែឯងនៅតែគាំទ្រសួរតាណែឯងមករស់នៅទឹកដីគេនេះមកនៅស៊ីប្រាក់ខែបោះប្រជាតៃធ្វើអវ័យគัวតាទៅស៊ីប្រាក់ខែពីហ៊ុនសែនទៅព្រោះនៅនេះអាយុចាប់ពី60ឡើងទៅណា65ហ្មងគេរ៉ែតគេបានប្រាក់ខែចាស់ស៊ីលុយចាស់ប៉ុន្តែនែឯងគលេសទៅកម្ពុជាវិញសួរតា65 70ហ្នឹងមានលុយឲ្យត្រែតដូចនៅក្នុងសហរដ្ឋអាមេរិកដែរឬទេ បានអ្នកឯងគ្រប់ត្រគ្រប់តលុហ៊ុនសែនគួតវិច្ឆិកទៅនោះកែលុហ៊ុនសែនឲ្យស៊ីឲ្យលុយស៊ីណាឲ្យលុយចាយដេកស្រួលស៊ីស្រួលកុំមកនៅដេកស៊ីលុយនៅស្រុកគេនេះក៏សងំយករួចខ្លួនហើយតែគ្រប់តជួនប្រាច់កាសួរថាតើអ្នកឯងជាមនុស្សដែរឬទេជាមនុស្សដែរឬទេបើជាមនុស្សត្រឹងដឹងថាបើជាពលរដ្ឋខ្មែរកម្ពុជារងទុកអ มันถาឡើយអាយុច្រើនទេសូម្បីតែអាយុតិចក៏រងទុកដែរកុមកាក៏ត្រូវក្រុមលោកហ៊ុនសែនធ្វើបាបដែរអ្នកធ្វើការក៏ត្រូវក្រុមលោកហ៊ុនសែនធ្វើបាបដែរចាស់ជូរាចាំតែថ្ងៃស្លាប់ទេអត់មានអ្នកណាជួយដូចនៅទីនេះទេនៅនៅសាររដ្ឋអាមេរិកគេជួយគេជួយលុយចាស់មើលគេថែរសាតែកម្ពុជាអ្នកឯងដឹកនាំនៅលោកហ៊ុនសែននៅណែងគ្រប់ត្រួតថាសន្តិភាពស្រឡាញ់ជាប្រពរណាសូម្បីតែអាយុចាស់ មានហ៊ុនសែនក្តឹកគូទេដូចអត់ដែលក្តឹកគូទេណាមានតែបាន់ឲ្យចាស់ចាស់នៅស្លាប់ទៀតបាទអញ្ចឹងយើងមានការឈឺចាប់ណាស់ក្នុងនាមយើងជាខ្មែរដូចគ្នាប៉ុន្តែមកគ្រប់តរជួនបដាច់ការដែលធ្វើបាបជាតិសាសខ្លួនឯងអត់ឲ្យតម្លាយពូចសាសខ្លួនឯងទេតែគ្រប់តរទេតាសួនឯងបានផលស្អីពីហ៊ុនសែនឬមួយបានផលច្រើនហើយមានដីធ្លីនៅទីនោះហើយមានលុយនៅទីនោះហើយ បានមកគាំទ <vendo tapping> ្រហ៊ុនសែនដើម្បីការពារផលប្រយោជន៍របស់ខ្លួនហើយបពួនសង្ងមស៊ីលុយរបស់សហរដ្ឋអាមេរិកបន្ថែមទៀតនេះស៊ីលុយទាំងទាំងអាយុចាស់ស៊ីលុយទាំងការងារទៀតបាទបាទហើយឥឡូវអ្នកឯងគិតមើលថាហ៊ុនសែនដឹកនាំរីចចម្រើនសួរធ្វើការមួយខែបានប្រាក់ខែប៉ុន្មាននៅកម្ពុជាហើយសួរថាធ្វើការនៅទីនេះបានប្រាក់ខែប៉ុន្មានបើអ្នកឯងវាអប៉ុណ្្នឹងទៅ បច្ច័យជានច្រើនទៀតទេហើយឈប់គេថាឈប់មើលឃើញហ៊ុនសែនល្អទៀតទៅព្រោះពូខ្ញុំនៅដឹងប្រវត្តិជួចចត់នៅក្នុងប្រទេសកម្ពុជាច្បាស់ណាស់បាទបើមិនជាមានឫកដីសុខនៅកម្ពុជាខ្ញុំមិនមិនមិនមកដល់ទឹកដីសហរដ្ឋអាមេរិកទេតែចេញពីកម្ពុជាមកថៃហើយនៅតែតាមធ្វើទុកបុកម្នេញពូខ្ញុំទៀតបាទបានពូខ្ញុំចាត់ព្រាត់មកដល់ទឹកដីសហរដ្ឋអាមេរិកនេះអញ្ចឹងអ្នកឯងបើអ្នកឯងខ្លា មានអ្នកខ្លះគាំទ្រហ៊ុនសែនប៉ុន្តែដដែលដឹងប្រវត្តិពីហ៊ុនសែននៅក្នុងប្រទេសកម្ពុជាទេអត់ដឹងពីកម្ពុជាយ៉ាងម៉េចទេអ្នកឯងមើលឃើញតែរូបហ៊ុនសែនដាក់តាមកញ្ចក់ទូរទស្សន៍របស់ហ៊ុនសែនអាហ្នឹងល្អហើយប៉ុន្តែមើលជាក់ស្ដែងនៅតាមមូលដ្ឋានបាទចង់ទៅខេត្តណាក៏បាននេះប្រុសពួកយើងខ្ញុំភាសាប៉ុណ្ណឹងស្វ័យរៀងក៏បានណោមឲ្យមើលថាពលរដ្ឋកម្ពុជាភាសានៅខេត្តស្វ័យរៀងតើមានដូចលោកនិយាយទេលោកហ៊ុនសែននិយាយទេ មានអាចមានទេប្រខែមួយខែ45ថ្ងៃមិន30ថ្ងៃដូចនៅទីនេះ45ថ្ងៃសូបាន200 300ច្រើនបផត់ហើយហើយគាត់ធ្វើការថែមម៉ោងគ្មានទំនេរទេចឹងអស់លោកបសិនចេះអស់លោកនៅតែមើលឃើញថាហ៊ុនសែនល្អគួរតែទៅនោះទៅឲ្យប្រវត្តិជូចចក អើអ្ហឹងដឹងថាសន្តិភាពពិតប្រកបហើយព្យាត័យពិតប្រកបកុំអោយលឺតែគេនិយាយណាប៉ុន្តែពួកខ្ញុំអត់មានលឺគេនិយាយទេពួកខ្ញុំអ្នករងគ្រោះផ្ទាល់កាលពីអតីតកាលយើងអត់បានដឹងណាអត់មានព័ត៌មានតែឥឡូវខ្ញុំមកដល់ទីនេះខ្ញុំមានព័ត៌មានផ្ដល់ជូនបងប្អូននៅនៅក្នុងទឹកដីសហរដ្ឋអាមេរិកក៏ដូចជានៅក្នុងពិភពលោកដែរបានបញ្ជាក់ច្បាស់ហើយយើង មិនមិនមែនចេះតែនិយាយចោតគេថាគេល្អហើយគេអីយើងចេះចោតអត់មានទេបងប្អូនដឹងហើយបើក Facebook ឡើងឃើញតែទឹកភ្នែកអស់ដីអស់ស្រែកាងារគ្មានច្បាក់លុយធនាគាឥឡូវសាំងឡើងថ្លៃ5000ជើងមលីត្រហើយប្រាក់ខែប្រហែលសំបីតាមន្ត្រីរាជការហ្នឹងក៏ស្រេចដែរមន្ត្រីរាជការក៏ច្បាក់ទនាគាដែរហើយមន្ត្រីរាជការក៏ប្រាក់ខែហូបមិនក្រដែរបាទរាល់ថ្ងៃណា ហូបក្រាន់តែក្រុមលោកហ៊ុនសែនដែលក្បាលម៉ាស៊ីនក្រាក់ក្រាក់ដែលពុកគលួយបានតែអ្នកម न्त्री រាជការផ្សេងផ្សេងក៏គាត់ហូបរស់ដែរប្រាក់ខែប្រមាណបងប្អូនគិតមើលខ្លា1លាន200,000 1លាន300,000ម៉ាន3-400ហើយតំណែងទីផ្សារឡើងកប់ពពកថ្លៃសាំងថ្លៃសេវាផ្សេងផ្សេងអញ្ចឹងបងប្អូនគិតមើលទៅនេះហើយតែជាអង្គមួយដែល យើងនៅទីនេះហើយតែគាំត្រួតជួនផ្ដាច់ការដោយសម្រាប់ពលរដ្ឋខ្លួនឯងដោយឲ្យទឹកដីទៅបរទេសចឹងអញ្ចឹងបងប្អូនខ្ញុំសូមបញ្ជាក់ថែមប៉ុណ្ណឹងហើយយើងបើសិនជាមានវត្តមាននៅថ្ងៃ28មានក្រុមហ៊ុនសែនគាំត្រួតមែនចង់បើកម៉ាស់ទាំងអស់គ្នាថតបាទថតជួបគ្នាអាចជួបគ្នាបាទពួកខ្ញុំមិនខ្លាចទេព្រោះបើខ្ញុំ អឺមិននិយាយការពិតទេមិនហុនសានធ្វើទឹកបោកម្នាញ់ទេអញ្ចឹងខ្ញុំចង់មកនិយាយការពិតនៅមុខមុកអ្នកគ្រប់គ្រងលោកហុនសានចង់និយាយការពិតអញ្ចឹងចង់បញ្ជាក់ថាបាទចង់ទួលមុខគ្រាចង់ដឹងថា30ឆ្នាំជាងហើយនៅមានជំនុនអញ្ចឹងទៀតណាបាទបាទចង់ដឹងចង់ដឹងណាស់អញ្ចឹងចាំថ្ងៃនោះបើសិនជាមានវត្តមានមែនកុំពាក់ម៉ាស់ឲ្យបាទហុនសានចិត្តសឿងហ៊ានចាប់ដៃខ្ញុំមកចាប់ដៃហុនសានអត់ខ្លាចទេ ចាប់ដៃឲ្យសូរតាលលោកល្មមចែកហើយឬនៅអំណាច30ឆ្នាំជាងហើយលោកល្មមចែកហើយនៅលុយកាក់ដល់លោកមានហើយគួរតែកឹតឲ្យលោកសរសេរបាយអគុណសន្តិភាពគ្រប់កលាយហើយលោកបានផលពីប្រជាធិបតេយ្យច្រើនណាស់លោកល្មមចែកហើយឬនៅបើសិនចាប់ដៃបានពូខ្ញុំនឹងទៅចាប់ដៃហ៊ុនសែនហើយសួរគាត់នៅទីនេះខ្ញុំអត់ខ្លាចទេជួបនៅពេលខាងមុខនឹងទៅជួប ឲ្យតែគេឲ្យជូផលសានត្រូវតែជូហ่ะជូហើយនិយាយបញ្ជាក់ប្រាប់ឲ្យច្បាស់ច្បាស់គ្មានតែខ្លាចស្អីទេបងប្អូនអើយកើកងងមកជាតិហើយបើមិនបានជួយជាតិទេកុំបំផ្លាញជាតិបាទបាទសួស្ដីកុំលោកពូរីឆាតរីឆាតមកអញ្ចឹងមកឡើងក្រោះហើយដោយសារពី យើងមកមកជើងដែរហើយហើយអរគុណហើយជាចុងក្រោយបងប្អូនជាចុងក្រោយខ្ញុំក៏សូមជម្រាបទៅដល់បងប្អូនផងដែរថាការធ្វើប៉ាតកម្មរបស់យើងគឺយើងនឹងចេញដំណើរថ្ងៃទី27បាទថ្ងៃទី27ប៉ាតកម្មកាលទី28ហើយនៅវ៉ាស៊ីនតោន DC ហើយបងប្អូននឹងស្ដាប់ហើយគឺចងាយផ្លូវពីនេះតើក៏ឆ្ងាយដែរហើយមានបងប្អូនយើងផ្សេងផ្សេងអ្នកនៅក្បែរហ្នឹងគឺចិត្តទេស្រួលសម្រាប់ចូលរួមហើយបើដោយខ្ញុំបានរំលឹកជំរាបបងប្អូនអញ្ចឹងថាបើសិនជាបងប្អូនអត់មានអត់បានពេលទំនេរបងប្អូនអាចជួយពិធការដើម្បីជួយ ចាញ់ខ្លៃឡានឬក៏ជួយជួយបន្តិចបន្តួចដើម្បីជួយចាញ់ខ្លៃឡានអ្នកដែលគាត់ស្ម័គ្រចិត្តទៅបាទគាត់នោះបាទគាត់ទីមួយគឺការធ្វើដំណើររបស់គាត់ទៅត្រូវការឡានបាទត្រូវការឡានដើម្បីទៅធ្វើដំណើរទៅចូលរួមបកម្មខ្លះនៅឆ្ងាយខ្លះត្រូវការទិញសម្បត្តិចិនហោះទៅបាទត្រូវការទិញសម្បត្តិចិនហោះដើម្បីទៅធ្វើបកម្មពួកហ្នឹងយើងធ្វើដល់ចាញ់ពិចិត្រយើងធ្វើដល់ចាញ់ពីបេះដងយើងធ្វើដោយអឺឯកថាចាញ់ពិឆ័ន្ទៈរបស់យើងមិនមានការទិញមានមានការ សំណ лод គម្រាមទេគឺយើងធ្វើដោយឆន្ទៈរបស់យើងដើម្បីទៅចូលរួមកម្មវិធីនៅថ្ងៃទី28 អឺខែមីនាឆ្នាំ2022ប្រឆាំងនឹងហ៊ុនសែនវត្តមានរបស់ហ៊ុនសែនមកកាន់ទិឹកដីសហរដ្ឋអាមេរិកបាទទិឹកដីសហរដ្ឋអាមេរិកអញ្ចឹងដូចមិញខ្ញុំបាននិយាយច្រើនដែរមិញជាមួយលោកម៉ៃបុលពាក់ព័ន្ធទៅនឹងអ្នកគ្រប់គ្រងគណៈបព្វជិជនអៃចដាំហើយក៏សូមជម្រាបបងប្អូនផងដែរថារថយន្តនៅខាងយើងហ្នឹងក៏យើងក៏បានជួលរថយន្តដែរបាទរថអាឡែនខាងរថរថអាឡែនក៏បានជួលរថយន្តឲ្យត្រៀមជួលរថយន្តដើម្បីកថាថាធ្វើដំណើរជាលក្ខណៈឡានធំតែម្ដងបាទជាលក្ខណៈឡានធំដើម្បីធ្វើដំណើរទៅឲ ដែលមានចិត្តសទ្ធាក្នុងការជួយបន្តិចបន្តួចក្នុងការចិញ្ចឹមខ្លាឡានពួកមានអ្នកស្ម័គ្រចិត្តទៅប៉ុន្តែគាត់ខ្វះថាវិការក្នុងការចិញ្ចឹមឡានប៉ុន្តែអ្នកដែលគាត់ មិនបានទៅគាត់គាត់អាចចូលរួមសិក្ខវិការឥឡូវនេះយើងកំពុងតែក្រមការងារក្រមការងារដូចជាតំណាងប្រធានរដ្ឋរដ្ឋ Island ហ្នឹងគឺគាត់កំពុងតែចាប់ផ្ដើមទទួលនៅសិក្ខវិការរបស់បងប្អូនដែលជួយជាលក្ខណៈគេហ่าថាជួយថៃឡានថាអីណាចាប់ផ្ដើមជួយជាបន្តបន្តបាទហើយបាទហើយមតុលពីនេះគឺយើងចាប់ផ្ដើមប្រមូលបាទចាប់ផ្ដើមប្រមូលតាមតាមនៅក្នុងរដ្ឋឬក៏អ្នកណាដែលគាត់មិនបានទៅគាត់ចាប់ផ្ដើមជួយបាទ បាទសាររអាមេរិកនៅក្រុមរត់បាទហើយដើម្បីទៅចូលរួមបដកម្មប្រឆាំងជាមួយនឹងបបលោកហ៊ុនសែនព្រោះយើងអត់មានទៅតាមទៅគ្រប់គ្រងលោកហ៊ុនសែនទេគឺយើងទៅប្រឆាំងជាមួយនឹងវត្តមានរបស់លោកហ៊ុនសែនហើយយើងអត់មានលុយជួយជួលបងប្អូនទេប៉ុន្តែចេញពីឆន្ទៈរបស់បងប្អូន បន្ទាយលោកខុនសែនតែងតែជួលអ្នកគ្រប់គ្រងអញ្ចឹងយើងចាំទៅមើលអ្នកគ្រប់គ្រងរបស់លហ៊ុនសែនថាតើអ្នកគ្រប់គ្រងរបស់លហ៊ុនសែននៅទឹកដីសហរដ្ឋអាមេរិកលោកខុនសែននឹងហៅឡើងយុតហោះត្រឡប់ទៅទឹកដីកម្ពុជាដូចទីតែអត់តាមគ្នាអត់ទៅបងជើអរគុណចា៎នៅសារការចែកនៅថ្ងៃនេះគឺច្រើនបន្តិចហើយដោយសារយើងខានជួបគ្នា ច e, toàn... ្រ like, <spez petitioner> ើនថ្ងៃដែរអញ្ចឹងយើងជួបគ្នាថ្ងៃនេះក៏ជាដំណឹងមួយជម្រាបទៅបងប្អូនហើយដំណឹងនេះយើងនឹងជម្រាបទៅបងប្អូនចេះបន្តបន្តរៀងរាល់លើកណាដែលយើងមកព្រោះយើងចង់ឲ្យបងប្អូនខ្លះគាត់មិនទាន់បានទទួលផលធានពាក់ព័ន្ធនឹងការធ្វើប៉ាតកម្មក៏ដូចជាការទៅជួបរួមប៉ាតកម្មប្រចាំនឹងវត្តមានរបស់លហ៊ុនសែនមកកានទឹកដីសាខារដ្ឋអមេរិកជាពេលដែលកំរောបំផុតព្រោះដោយសារអីវត្តមានរបស់លហ៊ុនសែនផ្ទាល់ប្រាប់សាបាទជាសាប្រាប់ទៅហ៊ុនសែនថា យើងមិនត្រូវការបុគ្គលផ្នែកកានៅក្នុងប្រទេសកម្ពុជាតរទៅទៀតទេបាទអរគុណច្រើនដូចសាំបល់យើងប៉ុណ្ណឹងបាទបាទសូមជម្រាបលាយើងបងប្អូននៅត្រឹមនេះទាំងពីរនាក់បាទហើយសូមជូនពរបងប្អូនសុខភាពល្អនិងជួបគ្នាច្បាស់ៗទៀតខាងមុខទៀតបាទហើយយើងសង្ឃឹមថាបងប្អូននៅតែបន្តគ្រប់ត ्रोल ដើម្បីធ្វើសកម្មភាពប្រចាំជាមួយវត្តមានរបស់សម្តេចសែនរតនៈគាត់ថា បងជួយចែកថ្លៃរថយន្ត50ដុល្លារឲ្យបងអរគុណໂអបងបាទគាត់គឺថាល្អមែនទែនដោយសារតែបងប្អូនយើងគាត់ឆ្លាញ់នៅពិសេសគឺអំដាច់សេនរតនានឹងគាត់លេះបងជ្រើណាទាំងពេលវេលាទាំងធាវីការនិងការចូលរួមផ្ទាល់គឺច្រើនមែនទែនដូច្នបាននេះថាគាត់ចង់បានការផ្លាស់ប្ដូរពិតប្រកបក្នុងប្រទេសកម្ពុជាហើយគាត់តស៊ូនៅខាងក្រៅបងប្អូនតស៊ូនៅខាងក្នុងយើងរួមគ្នាដើម្បីបញ្ចប់ ប្រដាច់ជួនប្រដាកានៅក្នុងប្រទេសកម្ពុជាដើម្បីកម្ពុជាបាទអរគុណច្រើនហើយសូមបងប្អូនផ្សេងហើយយើងនឹងជួបគ្នាហើយយើងយើងនឹងអាចអាចនឹងឡាយបន្តទៀតដើម្បីឲ្យបងប្អូនចូលរួមចិថវិការជួយទៅកាន់ខាងក្រុមការងារក្នុងបីរៀបចំរថយន្តទៅទទួលហៅតែបងប្អូនទៅកាន់កលែងបដកម្មបាទអរគុណច្រើនបាទអរគុណហើយសូមជម្រាបលាទាំងអស់គ្នាម្ដងទៀតបាទសូមលឹកដៃធំសុខជម្រាបលាបាយបាយរីត្រីសុខស代បាទ